កូនប្រុសកូនស្រីណាដែលមានធម៌កតញ្ញូជាមួយម្ដាយឪពុកនឹងកូននឹងទៅរកស៊ីទៅចំនួនជួញប្រែប្រទេសណាស្រុកណាខេត្តណាទេវតានៅគ្រប់ទិសទីកន្លែងនឹងតាមថែអាសាកូននឹងកូននឹងនឹងបានសេចក្តីសុខចម្រើនអាយុវែងបានជាព្រះអង្គកើតជាសវណ្ណសាមអត់ហ៊ានយកប្រពន្ធនេះនៅចិញ្ចឹមម៉ែឪញោមមកម៉ែឪពីការភ្នែកដាក់សង្រេចរែកទាំងសងខាងទៀតមានអីទៅដងទឹកគេបាញ់ព្រួញត្រូវចំកន្លែងសំខាន់ណាត្រូវស្លាប់ជីវិតហ្នឹងប៉ុន្តែទេវតាក្នុងព្រៃនោះចេញមកកាងណាបងញោមចេញមកជួយព្យាបាលឲ្យតលជារស់ឡើងវិញញោមមើលឃើញដែរកើតទៅជាមហាជំនួសលិចសពៅគេស្លាប់ឡើងប្រងព្រាតទៅហើយទេវតាទៅស្រង់យកពពុទ្ធិសត្វរស់ត្រឡប់មកវិញអត់ឲ្យស្លាប់កើតជារតនបញ្ជោតទៅរំដោះម្ដាយពីយៈដែលចាប់យកទៅសុខចិត្តចំណាយជីវិតដើម្បីជួយម្ដាយយៈចាប់យកកូននឹងទៅធ្វើជាចំណីព្រះអិនចុះមកជួយរំដោះយកកូននឹងត្រឡប់មកវិញកូនមានធម៌កតញ្ញូណែមិនត្រូវចាប់គេទេដូច្នេះព្រះអង្គរស់តទៀតដោយសារមានអន្តរាគមពីទេវតាតាមជួយមានព្រះអិនជាដើមព្រះអង្គកាត់ជាសត្វសេកទៅរកចំណីមកបញ្ចុកម្ដាយជាប់អន្ទាក់គេគេយកទៅប្រងអាំងទៅហើយញោមដែលអំណាចធម៌កតញ្ញូបានគេដោះលែងមកវិញព្រះអង្គកាត់ជាសត្វតម្រៃទៅរកចំណីមកបញ្ចុកម្ដាយចាស់ឪពុកចាស់ងឹតភ្នែកទាំងពីរបច្ចៅក្រុងពរិណសីចាប់បានម្លោះហើយតម្រៃនឹងគេដោះលែងមកវិញដោយសារអានិសង្សនៃធម៌កតញ្ញូតម្រៃនឹងរស់តទៀតអញ្ចឹងបានលោកថាអ្នកធ្វើបច្ច័យ4ជូនម៉ែឪនេះអេវងចតុបច្ចយៈទាយកោសុខੰវិនតិតាស្មាទានੰសយំពិប្រវត្តិតពាំងអានិសង្សអ្នកឲ្យបច្ច័យ4នេះរមែងទទួលបានរបស់4មុខនឹងមកវិញទាំងអស់ទី1គឺយើងបានសងគុណម្ដាយអាចជាពាក់រាប់មិនអស់រាប់មិនអស់មិញហ្នឹងយើងធ្វើពេលនេះយើងអាចសងអស់លែងជាពាក់គាត់ហើយហើយមួយទៀតយើងបានដាំពូជបច្ច័យ4នេះលែងខ្វះលែងក្រតទៅមុខទៅទៀតគឺកើតជាតិណាទៅទីកន្លែងណាក៏សបោបច្ច័យ4គេថាបច្ច័យ4អាត្មាបច្ចៈខាងដើមមិញនេះគឺធ្វើចំពោះម៉ែឪចុះបច្ច័យ4ចំពោះព្រះសង្ឃនោះអាម៉េចគ្រាន់តែបច្ចៈប្រាប់ញោមថែមថាមិនមែនសំដៅទៅលើ4អង្គឬ4វត្តទេប្រមាណអង្គក៏ដោយប្រមាណវត្តក៏ដោយឲ្យតែមួយអង្គនឹងបាន4មុខពាក្យថាបច្ច័យ4ចំពោះព្រះសង្ឃមិនមែន4កញ្ចប់មិនមែន4អង្គទេគឺមួយអង្គបាន4មុខក្នុងមួយអង្គនឹងបានរបស់ឆាន់ផងរបស់ស្លៀកពាក់ផងគ្រឿងថ្នាំផងនិងគ្រឿងសេនាសនៈផងអានឹងឲ្យបច្ច័យ4ចំពោះព្រះសង្ឃហើយហើយបើយើងជ្រះថ្លាធ្វើដល់4ក៏4ទៅបើយើងជ្រះថ្លាធ្វើដល់10អង្គក៏10ទៅ20អង្គក៏20ទៅអាបល័យវេនោះវាមិនសូវសំខាន់ទេបច្ច័យ4មិនបាច់វេក៏ដោយបវរណាក៏នៅតែលោកយកទៅប្រើកើតដែរមួយអង្គក៏ដោយពីរអង្គក៏ដោយគ្រាន់តែបវរណាទៅក៏បានដែរបល័យវេហ្នឹងបល័យគេទឹមតែងក្រោយក្រោយមកទេសំខាន់ពាក្យក្នុងបល័យវេហ្នឹងគេចង់ឲ្យយើងថាតាមហ្នឹងគេបង្រៀនយើងឲ្យចេះឧទ្ទិសទេពីព្រោះបើយើងធ្វើទៅយើងចង់ឧទ្ទិសជូនទៅដល់មេដាបៃតាដែលស្លាប់បាក់បែកចែកឋានទៅកាន់លោកខាងមុខក៏យើងអត់ចេះឧទ្ទិសបានអាចារ្យគេបង្កើតបល័យវេហ្នឹងថាមួយម៉ាត់មួយម៉ាត់ឲ្យយើងថាតាមព្រោះយើងមិនចេះឧទ្ទិសចាំថាតាមអាចារ្យមកអាចារ្យហ្នឹងជាគ្រូសម្រាប់បង្រៀនយើងឲ្យថាទៅឧទ្ទិសបានដល់មេដាបៃតាដែលស្លាប់ទៅហើយហើយដល់តែយើងអត់ព្រមថាអាត្មាចំណាំមើលឲ្យតែមានប៉ុនអីហៅមកវេដាអីហៅអត់ចង់មកទៀតបានកូនបាត់ម៉ែបានម៉ែបាត់កូនបានប្អូនបាត់បងបាត់បងបាត់ប្អូនមិនស្រួលទៅតាមមួយបាត់អាអ្នកតាមនឹងទៅទៀតដល់លម៉ោមស្រួលមកស្ដីឲ្យអាចារ្យយីអាចារ្យនេះហៅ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 ខ្ញុំនឹងវារវល់អ្នកមុខអ្នកការមកមកកណោទស្សនភាពខ្ញុំទៅអ្នកធំយកអាចារ្យឯងមកជំនួសឲ្យគិតទៅហៅបាទទៀនបាទទៀនសុំអញ្ជើញទៅទៅហើយដល់ពេលទៅដោះដេគុណអើយមើលទៅមិនកើតទេគេមិនសូវខ្វល់ខ្វាយយើងប្រមាណទេអានិចាម៉ាត់ពីរឆាន់ទៅអាងទៅវត្តទៅយប់មិញគេអកកេះអកកដងយប់ទល់ភ្លឺលឺតែគេកាច់មកលឺថាចិត្ត100កេះឯងមកសូត្រធម៌តាំងពីម៉ោង4ទៅទឹកក្រូចមកកំប៉ុងគេមកឲ្យផឹកផងគ្នាគេចិត្ត100កេះតែគុណមានដែរសុំមកកំប៉ុងមកមានស្អីបើអាត្មាមកអង្គុយមកព្រឹកគេអត់ប្រគិនអីឲ្យឆាន់ដូចអាគ្នាហ្នឹងដូច្នេះហើយជួនកាលទៅអាចារ្យថាមើលទៅគេមិនខ្វល់ខ្វាយទេតោះប្រគិនណាដេគុណហើយអនិច្ចាបន្តិចបន្តួចទៅអាងទៅវត្តវិញទៅដល់ទៅហៅគេគេអត់ចូលមកស្រាប់តែស្រាប់តែអាចារ្យគាត់សូត្រម្នាក់ឯងហ្មងគាត់ប្រគិនជំនួសទៅគាត់សូត្រទានសិលខ្ញុំធ្វើហើយព្រះគុណហើយខ្ញុំសច្ចាឧទ្ទិសផលនេះណាជូនមេដាបៃតាខ្ញុំមិនមែនមេដាបៃតាណាឯងទេមេដាបៃតាខ្ញុំមេដាបៃតាអាចារ្យលុយយើងអ្នកចំណាយធ្វើបុណ្យអាចារ្យឧទ្ទិសជូនម៉ែឪគាត់អស់ម៉ែឪយើងអស់អានឹងមកពីអីហ្នឹងហើយហៅមិនមកអញ្ចឹងចោះដូច្នេះហើយប្រយ័ត្នតែអាចារ្យលួចបុណ្យអស់ណាញោមណាអាចារ្យស្រុកនេះអត់ចេះលួចទេអាចារ្យស្រុកអាត្មាបានលួចតែមកយកមកឧទ្ទិសឲ្យម៉ែឪគាត់អស់អញ្ចឹងបើយើងមកសូត្រជាមួយអាចារ្យមកមេដាបៃតាខ្ញុំអាចារ្យគាត់នៅបង្រៀនយើងថាឲ្យយើងថាតា ដល់តែយើងថាមេដាបេដាខ្ញុំខ្ញុំនឹងអស់គ្នាអញ្ចឹងទៅណាញោមហើយតែញោមមិនមកទេអាចារ្យខ្ញុំនៅម្នាក់គាត់នោះថ្មីឪគាត់ហ្នឹងអញ្ចឹងហើយបានគេហៅអញ្ជើញឲ្យមកហ្នឹងអញ្ចឹងបច្ច័យ4ហើយវេឧទ្ទិសហ្នឹងជួនកាលឃើញតែនេះហ្នឹងឃើញតែយាយតាអ្នកវេអ្នកអីអ្នកមកពីឆ្ងាយឆ្ងាយកូនចៅគ្មានថាតាមផងអាហ្នឹងដែលហៅថាខុសប៉ុននេះឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់បានទទួលទេអត់វេហ្នឹងដូចពំពិសាធ្វើមុនគេឲ្យប្រែតគ្មានទទួលបានទេញោមឲ្យនៅតែយំឲ្យទៅហឹងទៅសួរព្រះទៀតបានព្រះអង្គថាមហារាជធ្វើប៉ុនមែនប៉ុន្តែអត់ចូលប្រគេនអត់ចូលទៅប៉ុនហ្នឹងឆ្ងាញ់តែមាត់អ្នកនៅរស់ហើយអ្នកស្លាប់អត់បានទទួលទេបានពំពិសាធ្វើប៉ុនមួយសាទៀតលើកនេះអញចូលប្រគេនខ្លួនឯងឲ្យទិសខ្លួនឯងតែហ្មងអាហ្នឹងបានបានមុននឹងវេមុននឹងប្រគេនហ្នឹងគេឲ្យសមាទានសិលកូនខ្លះអត់ទេហៅមកមកអង្គុយអត់សមាទានសិលអត់ថាតាមលោកផងឃើញតែអ្នកមកពីចម្ងាយអ្នកសោតសមាទានសិលកូនចៅអត់ថាតាមផងអាតំណឹងដែលហៅថាខុសកូនខ្លះគេថាអីសមាទានសិលអីបើមិនតន់ថ្វាយខ្លួនផងល្ងាចហ្នឹងជប់លៀងទៀតកក់គេម៉ានកេះទុកទៀតហើយហ្នឹងហើយវាដាច់សិលវិញទៅរឹតតែបាបតាមពិតមិនមែនទេមិនមែនដាច់សិលរឹតតែបាបទេបានសិល1នាទី2នាទី1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះញោមមួយជីវិតហ្នឹងបានសិល1ម៉ោង2ម៉ោងគ្រាន់បើជាងអត់សោះលោកចង់និយាយថាមួយឆ្នាំមាន365ថ្ងៃ365ថ្ងៃសុំមួយថ្ងៃបានទេអត់សុំកាន់សិលមួយថ្ងៃអត់បានអញ្ចឹងសុំមួយព្រឹកបានទេអត់អត់បានឥឡូវសុំ1ម៉ោងបានអត់បាន365ថ្ងៃសុំ1ម៉ោងអត់បានអញ្ចឹងសុំ10នាទីបានអត់អត់បានសុំ5នាទីអាពេលប្រគេននឹងមកអត់បានទៀតអូក៏កំណាញ់ម្លេះញោមចំណាយលុយរាប់លានធ្វើបុណ្យគ្រាន់តែសុំពេល5នាទីសុំសិលអត់ហ៊ានអត់ហ៊ានលះបង់ណាញោមណាអញ្ចឹងកុំកំណាញ់អី5នាទីហ្នឹងសុំសិលគេទៅញោមបានជាគេឲ្យមានសិលម៉ែឪយើងដែលស្លាប់ទៅតលកូននឹងមានសិលបានគាត់ទទួលទឹកហូរពីទីខ្ពស់ទៅកាន់ទីទាបមិនអាចហូរពីទាបទៅខ្ពស់ទេបានលោកសូត្រយថាវរេវហានឹងផ្លឹកទឹកទាំងឡាយមានទលេនិងស្ទឹងជាដើមហ្នឹងរមែងហូរពីខ្ពស់ចុះទៅទាបយ៉ាងណាមិញអ្នកធ្វើទានហ្នឹងដើម្បីឲ្យទិសទៅអ្នកស្លាប់បានតលធ្វើឲ្យយើងខ្ពស់អាការធ្វើឲ្យយើងខ្ពស់នៅត្រង់ណាត្រង់ឲ្យយើងមានសិលមានសិល5សិនតើកាលណាមានសិល5ហើយសិលទាំង5ហ្នឹងអត់ទាន់ដាច់សិលណាមួយទេព្រោះអាចារ្យអត់ទាន់ឲ្យចេញឲ្យនៅអង្គុយមួយជួរហ្នឹងអត់ទាន់ឲ្យចេញទេចូលប្រគេនក្នុងពេលហ្នឹងសិលកំពុងតែស្អាតបរិសុទ្ធអត់ទាន់មានដាច់បាណាទនីអីណាមួយទេម្ល៉េះហើយឧទ្ទិសទៅបានដល់ម៉ែឪទាំងអស់គ្នារួចចប់សពគ្រប់គេរឿរួងប៉ុនហើយចង់ទៅជប់លៀងឯណាប្រមាណកេះក៏ទៅទៅរឿងហ្នឹងវាហួសហើយវាចប់ហើយណាញោមណាឲ្យតែឧទ្ទិសបានដល់ម៉ែឪហើយវាអត់មានពាក់ព័ន្ធអីទេទៅជប់លៀងឯណាក៏ទៅចោចប់ហើយសំខាន់កិច្ចវានៅតំណឹងណាបេះដូងប៉ុនកុំឲ្យរំលងតំណឹងហើយបច្ច័យ4ជូនម៉ែឪឬក៏ឧទ្ទិសជូនម៉ែឪហើយបើយើងមិនបានចូលប្រគេនមិនបានវេមិនបានឧទ្ទិសទេខ្លាចក្រែងប៉ុននឹងវាឆ្ងាញ់តអ្នកនៅរស់អ្នកស្លាប់អត់បានហើយនិយាយពីប្រគេននឹងទៀតអាត្មាចេះថ្ងៃហ្នឹងចេះតែនឹកឃើញរឿងខាងក្រៅផ្ទាល់បើឃើញញោមញាតមុខដូចជារៀងស្រស់ស្រស់នេះចេះនឹកឃើញរឿងនិយាយគាត់ថាហៅចូលមកឲ្យប្រគេនហៅមិនងាយបានមកដល់តែបានមកអាឡ័យទៅថតតែគ្នាហ្នឹងវេអីវេទៅអាឡ័យទៅទូរស័ព្ទមួយម្នាក់មួយម្នាក់ថតគ្នាទៅវិញទៅមកទៅវិញទៅមកឃើញថតបែបមកលោកលោកខំទៅរៀបរឹកគេថតអញហើយខំមកញ៉ាំញ៉ែមព្រះហើយគេ selfie យកទៅក្បាលគេវិញហ្នឹងឃើញបែបមកមិនជាប់យើងឯងផងដល់ទៅពេលថតវគ្គប្រគេនអញ្ចឹងដែរគ្មានបាច់ត្រឹមត្រូវហាត់តបាសអីណាទេប្រគេនហ្នឹងហោះបែម្នេះមើលញ៉ាំមួយប្រគេនហុចទៅចេះបែទៅចេះហើយដល់មើលរូបថតទៅមិនដឹងយថតមិនទេមុខមិនទេមនុស្សនៅនោះលោកនោះថតបែបមុខម្នេះប្រគេនចេះហើយមុខទៅចេះអាកាមេរ៉ានៅនោះហើយមកវាអត់ដូចប្រគេនផងឲ្យប្រគេនអញ្ចឹងអាត្មាធ្លាប់មានដែរគេលើកហើយលើកចានលើកមកអាសឡឡើងក្តៅកគុកឡើងហុយឡើងពេញចានរុញមកអាភ្នែកឥឡូវមើលទៅកាមេរ៉ាហើយលុកដៃទៅទទួលគេអត់ប្រឡែងឲ្យអញ្ចឹងដកមកវិញគេរុញមកតិចទៀតរុញលើកដៃទៅភាសាទៀតទៅគេអត់ទៅប្រឡែងដកវិញទៀតហើយពីអៀងចុះពីអៀងឡើងឥឡូវឲ្យជីពោហ្នឹងឥឡូវឲ្យមកឡើងអញឈុចមកហ្នឹងឥឡូវហើយអត់មានទៅណាទេហូរមកហ្នឹងមកហ្នឹងហើយចេះរកភ័យទៅហូរមកហ្នឹងអញនឹងលើកជើងប្រហែលទេលោកឲ្យលោកមកឥឡូវហើយឥឡូវទៅងាកមើលទៅនោះមើលចុះមើលឡើងតម្រាំតបានគេប្រគេនបានមកធូរដាក់ទៅវិញហើយមានយាយម្ដងចូលប្រគេនចៅគេហៅយាយបែម្នេះយាយអាញឹមយាយនោះហើយអាញឹមអាញឹមបើមនុស្សវាចង់អាញឹមចេញមកអាញឹមស្រស់មកហ្មងអញ្ចឹងហើយដល់ដល់អត់មានឈឺអាញឹមសោះបខំឲ្យអាញឹមធ្វើតែមាត់ឲ្យតែវែងវិញឲ្យគេថាអាញឹមទៅយាយអាញឹមយាយ ញោអត់មានចង់អាញឹមអីបងទាញមាត់អីបែងឲ្យយាយខំធ្វើតែអាញឹមអាញឹមបខំណាយាយអាញឹមហើយដល់មើលយាយអញមកចាញ់ថ្មិញមើលយាយឲ្យចាញ់ថ្មិញឲ្យចាញ់ខ្លាំងតិចយាយឲ្យខ្លាំងធ្លាក់ចំណុកឆ្នាំខ្ពៀកពាកមកយាយឈ្ងុកបាត់រករបស់គាត់មិនឃើញចូលក្នុងអាសឡមួយជូរគ្រឿងចូលបាត់ហើយហើយដល់អាចារ្យគាត់ថាយាយប្រគេនហើយហើយចេញត្រឡប់មកវិញយាយយាយនោះអត់តន់ចេញនៅស៊ូស្ទារបស់គាត់វាទៅណាវាមិញហ្នឹងធ្លាក់មកនៅតាណាវាទៅតាណាចេះលោក ឈ្ងោករចុះរឡើងមិនឃើញអាចារ្យថាយាយបានហើយចេញមកអង្គុយនេះមកយាយយាយអត់ព្រមមាត់ដែរតែឈ្ងោកផ្អៀងផងថាយាយបានហើយប្រគេនប៉ុណ្ណឹងបានចាប់អាវទាញមកយាយមកអង្គុយក្រោយនេះអារម្មណ៍លែងស្ងប់ទៅណាវាមិនដឹងធ្លាក់ពាក្យមកផ្លែតសោះបាត់រកមិនឃើញតាមពិតវាចូលសឡបាត់ដល់ពេលលោកឆាន់នៃតើញោមហើយលោកដួសអាមជូរគ្រឿងចំអាចចុងភៅនេះស្លឹកមកកាក់ដាក់ឲ្យទាំងដុំໄວអត់ពង្រាយទេស្លឹកមកកាក់ហ្នឹងអត់ពង្រាយយកអាសមឆ្កឹះពង្រាយឲ្យវាពេញហ្នឹងមកឲ្យឆ្ងាញ់បន្តិចដួសយកមកហត់អត់ស្រួលទេរុញមកចេញដាក់មកក្រោយអាចារ្យតាមមើលលោកប្រុងវិញទៅវត្តលោកហ្នឹងគេឲ្យឆាន់នៅនឹងលោកហ្នឹងបច្ចេបច្ចេចង់យកទៅវត្តលោកហ្នឹងបច្ចេបច្ចេមួយចានលាក់ទៅក្រោយឲ្យលោកហ្នឹងបច្ចេមួយចានទៅក្រោយលោកបច្ចេដាក់មកក្រោយជាអាចារ្យតាមលោកមើលលោកហ្នឹងប្រុងយកទៅវត្តអានេះគេតណាលប្រាប់អាត្មាមកអញ្ចឹងបានថាញោមហើយអារឿងថតរូបមកមិនហាមទេថតមិនថតទៅប៉ុន្តែសំខាន់ពេលប្រគេនចូលឧទ្ទិសដល់មេដាបៃតាដោយចិត្តស្មោះទៅអានឹងបានដល់ម៉ែឪដែលស្លាប់ទៅហើយហើយបច្ច័យ4នឹងញោមបានធ្វើនេះអាត្មាអានេះសំឡេងនេះកប៉ាល់មកចង់និយាយថាមិញសងមិនរួចសងមិនរួចប៉ុន្តែគេថាកតញ្ញូមាន3និច្ចកតញ្ញូអ្នកនៅពង្រើម៉ែឪជានិច្ចជេរព្រឹកជេរល្ងាចបានបុណ្យច្រើនជាងគេម៉ែជេរក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេញោមជឿអីអត់អ្នកនៅជាមួយម៉ែឪនេះម៉ែឪលោច្រើនណាស់ប៉ុន្តែតាមពិតបានបុណ្យច្រើនជាងគេហើយម៉ែជេរក៏ច្រើនជាងគេម៉ែទៅចាស់ទៅលោច្រើនណាស់គេថាស្លាប់នេះគេថារស់រស់តពាកតកៀកស្លាប់ឈឹងណាញោមណាអាដល់វ័យជេរហ្នឹងបេះដូងគាត់ដើររៀងញាប់ជាងពីក្មេងលោច្រើនណាញោមចាំមើលតាអាត្មាចាស់ទៅលោច្រើនជាងញោមទៀតគេធ្វើអីក៏មិនត្រូវចិត្តដែរទាស់រហូតផ្តិលដាក់កដាលផ្លូវកូនដើរទាត់ម៉ាំងភ្នែកឯងមើលលេភ្នែកដល់ពេលគាត់ដើរទាត់វិញគាត់ថាឯងខ្វះកន្លែងទុកឯងមកទុកទៅហ្នឹងគាត់អត់ចេះខុសយើងខុសយើងអ្នកខុសទៅដូច្នេះហើយតលចេះទ្រាំបន្តិចអាហ្នឹងគេហៅថានិច្ចកតញ្ញូតែគាត់ខឹងអាកូននៅចិត្តហ្នឹងគាត់ឌឺដងតាកូននេះស្ងាយនៅកូនអញអានេះល្អអានោះល្អតាមពិតអាមួយឆ្នាំពីរឆ្នាំមកម្ដងថ្លៃឈើមកកត្រកលុយ50000នៅហូបមួយអាទិត្យអស់លុយម៉ែឡើង200,000ទៅវិញបាងកបានពីរបាវទៅទៀតហ៎បេះផ្លែឈើអស់ទៅទៀតអានោះគាត់ទៅសើណាអញ្ចឹងបានថាជួនកាលចាស់ចាស់តលយើងចេះថែទាំប៉ុន្តែទេវតារមែងថែអាសាអ្នកនៅមើលម៉ែឪចនិចហ្នឹងណាញោមណាហើយកាលកតញ្ញូបងប្អូននៅឆ្ងាយឆ្ងាយមិនមែនថាអាក្រក់ទាំងអស់ទេល្អដែរអ្នកខ្លះមកទៅដាំស្លជូនចាស់ជូនទុំមានជូនបាយទឹកម៉ែឪសពុតខោអាវម៉ែឪថ្វាយអង្គមហើយនាំធ្វើបុណ្យទៅទៀតឲ្យបានត្រឡប់ទៅវិញប៉ុន្តែអ្នកខ្លះគាត់ទៅក៏គាត់ទុកអំណោយឲ្យម៉ែឪដែរគាត់ត្រឡប់ទៅវិញបាត់ទៅកាលពីមកមួយថ្ងៃគេប៉ៅគេនេះមួយថ្ងៃគេហៅទៅនោះគាត់ឃើញកូនមកជុំគ្នាមុនលោកសូត្រមុនឲ្យជុំគ្នាម្ដងដល់ម៉ោងសូត្រមុនរកកូនបាត់អស់អាលីងនៅតែយាយឲ្យតាហៅកូនបាត់កូនគេរវល់អាចារ្យថាខ្ញុំជាប់3រូងទៀតណាអាចារ្យក៏បញ្ញាប់លោកថាលោកទៅសូត្រឯណានំរូងទៀតអើបើអញ្ចឹងមិនបាច់ចាំកូននេះសូត្រតែយាយតាដែលកូនគេបបួលទៅប៉ាគេនោះបាត់ហើយស្អែកគេបបួលទៅនោះទៀតអាវត្តក៏មិនបានទៅនៅផ្ទះក៏មិនបានបាំងស្កូលអាលុយគេឲ្យមកអស់បាត់ហើយស្អែកដល់ថ្ងៃត្រឡប់ទៅវិញបាស្រូវចង្រុកកិនកបាន2បាវថែមទៅទៀតទៅបណ្ដោយទាំងការជូនបាន50000នេះណាញោមប៉ុន្តែមានប្រយោជន៍ខ្លះដែរពេលកូនត្រឡប់ទៅវិញបាត់ទៅម៉ែឪយាយតាទៅសែងគ្រែយកមកទុកវិញនៅដើមស្វាយក្រោយផ្ទះហ่ะកាន់បាវមួយរើសបានសបកកំប៉ុងពីរបាវដែរទុកដូរអេតចាយចឹងហើយកូនខ្លះទៅក៏បានសល់សបកកំប៉ុងទុកឲ្យម៉ែឪដូរអេតចាយដែរហើយកូនខ្លះក៏បានធ្វើបុណ្យកតញ្ញូជូនម៉ែជូនឪថ្វាយអង្គមគាត់ស្រួលបួលទៅអានឹងគេហៅថាកាលកតញ្ញូឯបកាសនៈកតញ្ញូដាក់មេក្រូប្រកាសដូចថ្ងៃហ្នឹងយើងសិតតែសងមិនរួចប៉ុន្តែលោកថាបកាសនៈកតញ្ញូប្រកាសដល់ទេវតាដល់មហាជនឲ្យដឹងឮក្នុងការធ្វើបុណ្យនេះគឺការសារភាពទោសយើងកំហុសខុសឆ្គងប្រមាណជាពាក់ម៉ែឪប្រមាណយើងបញ្ចេញពីបេះដូងមកអស់ហើយថាយើងពិតជាជាពាក់ហើយសូមអរគុណសូមដឹងគុណសូមសារភាពទោសទាំងនោះថ្វាយអង្គមជូនបច្ច័យ4ដល់ម៉ែឪម៉ែឪអត់ទោសឲ្យពេលយើងសុំទោសគាត់អាចជាពាក់គ្រឿងស្លៀកពាក់គ្រឿងបាយគ្រឿងទឹករាប់មិនអស់មិញហ្នឹងយើងសុំទោសគាត់គាត់អត់ទោសឲ្យកូនហើយកូនបានធ្វើបន់ជូនម៉ែជូនអីជូនរបស់របរម៉ែឪនេះម៉ែឲ្យពរកូនលែងឲ្យមានកូនជាពាក់វៈវិនឲ្យទៀតហើយសូមឲ្យកូនហ្នឹងរួចកម្មពៀទាំងអស់សូមឲ្យកូនរស់ស៊ីមានបានញោមឃើញណាឃើញរួចខ្លួនណាតាមពិតយើងជាពាក់លុយគេ10000ត្រូវសង10000ជាពាក់50000ត្រូវសង50000យើងមិនសងក៏បានដែរក្នុងករណីម្ចាស់បំណុលគេដូរចិត្តគេឃើញយើងអាសាមកជួយការងារពេកគេថាអើយអ៊ំហើយអាចជាពាក់ខ្ញុំ50000ហ្នឹងមិនបាច់សងខ្ញុំជូននំឯងត្មងណាអ៊ំណាអប៉ុណ្ណឹងបាច់សងឲ្យទៀតខ្ញុំមកគេណាគេដូរចិត្តបាត់ហើយ ចឹងយើងជាពាក់ម៉ែឪយើងមែនប៉ុន្តែដល់គាត់អត់ទោសឲ្យហើយម៉ែមកឲ្យជាពាក់ទេណាឲ្យកូនឯងរួចគ្នាចុះឲ្យកូនឯងរស់ស៊ីមានបានគាត់ម្ចាស់បំណុលគាត់ដូរចិត្តឲ្យយើងលែងជាពាក់ឲ្យណាញោមណាបានគេឲ្យកូនចៅធ្វើបច្ច័យ4ហ្នឹងដើម្បីសងរួចលែងជាពាក់ហើយណាញោមលែងជាពាក់ឲ្យរស់ស៊ីមានបានសុខសាន្តសប្បាយទៅរីឯម៉ែឪដែលស្លាប់ទៅរមែងទទួលបានអានិសង្សផលបុណ្យពីកូនឧទ្ទិសទៅនឹងបានសោយសម្បត្តិទឹកក្នុងឋានសួគ៌ តាមប្រពៃណីពុទ្ធសាសនាយើងបុណ្យនេះធ្វើកើតមិនកើតវាអាស្រ័យនៅលើកូននៅក្នុងស្រុកខ្មែរអ្នកណាក៏មានកូនដែរប៉ុន្តែត្រង់ថាឲ្យកូនល្អចេះធ្វើបុណ្យឲ្យម៉ែឪអញ្ចឹងបែបជាមិនសូវទេបានក្នុងសាសនានេះលោកចែកកូនជា3ប្រភេទមួយប្រភេទហៅថាវៈជាតិបុត្រមួយប្រភេទហៅថាអនុជាតិបុត្រមួយប្រភេទហៅថាតិជាតិបុត្រអវៈជាតិបុត្រនឹងកូនដែលកើតមកធ្វើបាបម៉ែឪណាញោមបុណ្យមិនធ្វើសិលមិនធ្វើទានមិនធ្វើការងារម៉ែឪក៏មិនជួយចោះតែចោលផ្ទះដើរតែសែបគប់គ្រឿងញៀនគ្រឿងញ៉ាំបងតូចបងធំមួយខែកន្លះខែបានចូលផ្ទះលុកកប៉ៅម៉ែបានតែមួយដៃទៅទៀតណាកន្លះខែទៀតណាជួនកាលរកអីមិនបានកោះទូវាយទូយកកង់យកម៉ូតូម៉ែឪទៅទៀតដូច្នេះកូនបែបនោះកើតមកអត់បានចម្រុងចម្រើនម៉ែឪទេគឺមកធ្វើបាបម៉ែឪឲ្យរងទឹកភ្នែកស្គាល់ប៉ុស្ប៉លិសញឹកក៏ដោយសារកូនអស់លុយអស់កាក់អស់យកអស់ស័កក៏ដោយសារកូនព្រោះកូននឹងធွာគេមានតែ4ទេលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាសែបគប់បាបប្រមិតគ្រឿងញៀនគ្រឿងញ៉ាំអីហ្នឹងតែប៉ុណ្ណឹងឯងមិនបាច់បបួលធ្វើបន់ធ្វើទានអីទេមិនចូលទេហើយចឹងបើបានកូនប្រភេទនោះម៉ែឪមិនបាច់សង្ឃឹមចម្រើនបជនឲ្យទេមានតែអាយុខ្លីដោយសារកូនក្រែងក្រែងលោដល់លកូនប្រភេទទី2គេថាអនុជាតិបុត្រកូននេះកាត់តាមម៉ែឪបើម៉ែឪអ្នកជំនួញកូនក៏អ្នកជំនួញបើម៉ែឪអ្នកជាគ្រូបង្រៀនកូនជាគ្រូបង្រៀនបើម៉ែឪជាមន្ត្រីរាជការកូនក៏រាជការម៉ែឪអាចអប់រំអូសទាញកូននឹងបានគេហៅថាកូនធ្វើកដាលអនុជាតិបុត្ររីឯអតិជាតិបុត្រនោះកូនលឹះម្ដាយឪពុកមានន័យថាម្ដាយឪពុកមិនដែលសម័យឃើញថាកូនគេលើកតម្កើងដល់ម្លឹងទេជួនកាលមួយជីវិតគាត់អញមិនសង្ឃឹមថាបានផ្ទះធំទំនំខ្ពស់អញមិនសង្ឃឹមថាបានឡានជិះអីទេជំនាន់គាត់ជិះតែអាទិសជិះតែកង់ដល់ឲ្យជំនាន់កូនធ្វើឲ្យគាត់ភ្លឺភ្នែកស្គាល់កន្លែងទំនើបស្គាល់របស់ប្រើប្រាស់ហើយដឹកនាំធ្វើបុណ្យសុនទានអ្វីអ្វីដែលម៉ែមិនដែលហ៊ានចំណាយសោះស្រាប់តែកូនចំណាយឡើងប្រងព្រាតលើកជូនម៉ែជូនឪម៉ែខ្លះលេងឲ្យលងទឹកភ្នែកឃើញកូនមកថ្វាយអង្គមឃើញកូនមកសុំទោសឃើញកូនធូធាគេថាកូនដែលចេះលឹះម៉ែឪម៉ែឪរៀនត្រឹមថ្នាក់បាក់ឌុបថ្នាក់ឌីប្លូមកូនថ្នាក់បរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតក៏មានម៉ែឪធ្វើត្រឹមតែស្រែចម្ការកូនឡើងមន្ត្រីរាជការម៉ែឪមិនដែលចេះទៅវត្តទៅសិលទៅទៀនកូនដឹកនាំឲ្យម៉ែឪចេះធ្វើបុណ្យបច្ច័យ4បុណ្យអីទៀតបានពពុទ្ធលោកសំដែងថាកូននេះហៅថាអតិជាតិបុត្រកូនប្រសើរលើសជាងម៉ែឪគេមានធម៌4ទី1អត្តសុទ្ធិទៅរៀនមានចំណេះចេះដឹងខ្លួនឯងហើយប្រព្រឹត្តល្អខ្លួនឯងទី2បរសុទ្ធិត្រឡប់មកវិញមកដឹកនាំបងប្អូនកូនចៅឲ្យធ្វើល្អតាមខ្លួនដែរទី3សង្ឃហៈចេះសង្គ្រោះដល់ញាតិភូមិផងរបងជាមួយជួយជូនបាយទឹកនំចំណីសពុតសាវអាវស្បៃអ្នកខ្លះទិញសរងទិញកម្មាទិញរបស់របរជូនយាយតាចាស់ទុំគេហៅថាកូននេះមានធម៌សង្គ្រោះឯទី4គេហៅសង្ឃគេហៅថាកតញ្ញូកូននឹងមានធម៌កតញ្ញូដឹងគុណឪពុកដឹងគុណម្ដាយហ៊ានចំណាយពេលហ៊ានចំណាយលុយដើម្បីធ្វើបុណ្យសងគុណឪពុកម្ដាយកូនបែបនេះគេឲ្យឈ្មោះហៅថាកូនអតិជាតិបុត្រកូនលឹះមេដាបៃតាតួយ៉ាងដូចម៉ែឪអញ្ចឹងតួយ៉ាងដូចប្រពុតអញ្ចឹងគឺព្រះអង្គលឹះមេដាបៃតាមានន័យថាជាកូនជួយម៉ែជាសសរទ្រូងជាភ្នែកជាតិចជាច្រមុះរបស់ម៉ែហើយពេលម៉ែចាស់ទៅបានកូននឹងជាទីពឹងប្រសើរលឹះអញ្ចឹងនរណាបានកូនជាអតិជាតិបុត្រនឹងសំណាងហើយបានគេធ្វើចម្រើនបជនធ្វើបច្ច័យ4ធ្វើបុណ្យនេះឲ្យនោះហើយកូននឹងទៅទៀតបើកាលណាកូនណាមានចិត្តជ្រះថ្លាចេះធ្វើបុណ្យប៉ុណ្ណឹងណាទេវតាចំណាំឈ្មោះកូននឹងទុកចំណាំមុខកូននឹងទុកទៅណាមកណាគឺទេវតាតាមថែអាសាការពារជានិច្ចជានិរន្តរ៍ទាំងអស់ញោមនៅក្នុងពុទ្ធសាសនាយើងនេះព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាយោមេតរាំងបិតរាំងវាមច្ចោធមេនបោសតិទេវាបិណੰតិកច្ឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូចិញ្ចឹមឪពុកចិញ្ចឹមម្ដាយកូននឹង ទៅទីកន្លែងណាទេវតានៅគ្រប់ទិសទីកន្លែងនោះតាមថែរក្សាកូននឹងកូននឹងនឹងមានជោគជ័យទៅចំនួនជួញបានចំណេញកាន់កិច្ចការងារអីវិញនឹងបានសម្រេចហើយអាយុវែងសុខភាពល្អអត់មានមាអត់មានសត្រូវអត់មានមាទាំង8ផ្លូវអត់មានសត្រូវទាំង8ទិសមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលអីទេព្រោះទៅទីកន្លែងណាទេវតាតាមថែអាសាកូននោះនៅកន្លែងហ្នឹងពពុទ្ធលោកឧទាហរណ៍រឿងរ៉ាវរបស់លោកកើតជាមហាជនុទៅចំនួនជួញប្រែឬក៏ធ្វើដំណើរតាមសពៅគេលិចសពៅស្លាប់រាប់រយរាប់ពាន់នាក់ព្រះអង្គទេវតាទៅជួយស្រង់ឲ្យរស់ត្រឡប់មកវិញព្រះអង្គកើតជាសវណ្ណសាមដោយសារធម៌កតញ្ញូចិញ្ចឹមម៉ែឪគេបាញ់ព្រួញត្រូវហើយណាត្រូវតែស្លាប់ហើយប៉ុន្តែទេវតាក្នុងព្រៃនឹងចេញមកជួយព្យាបាលឲ្យរស់ឡើងវិញព្រះអង្គកើតជារតនបជូតយៈចាប់ទៅស៊ីហើយព្រះអង្គតស៊ូកតញ្ញូដើម្បីជួយរំដោះម្ដាយពីយៈនោះដោយសារធម៌កតញ្ញូព្រះអង្គចុះមកជួយរំដោះព្រះអង្គចេញពីយៈមកវិញឲ្យរស់តទៀតបានព្រះអង្គកើតជាសត្វសេកទៅរកចំណីបច្ចុកម្ដាយគេចាប់បានហើយគេប្រុងយកទៅអាំងហើយប៉ុន្តែដោយសារធម៌កតញ្ញូនឹងទៅជួយញ៉ាំងចិត្តឲ្យម្ចាស់នឹងដោះលែងមកវិញព្រះអង្គកើតជាសត្វតម្រៃទៅរកចំណីបច្ចុកម្ដាយចាស់គេចាប់បានដែរដោយសារអានិសង្សកតញ្ញូគេក៏ប្រលែងតម្រៃនោះមករស់តទៀតអាយុវែងបានព្រះអង្គសម្ដែងបញ្ជាក់ប្រាប់ថាអ្នកមានធម៌កតញ្ញូនេះកូននឹងកាន់កិច្ចការងារអីក៏ជោគជ័យគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរបើបើកហាងលក់បាយលក់អីរកចំនួនភ្ញៀវចូលច្រើនជាងគេក្នុងមួយផ្ទះ2 3ហ្នឹងបើផ្ទះណាមានធម៌កតញ្ញូគេចូលផ្ទះហ្នឹងច្រើនជាងគេព្រោះអាធម៌ហ្នឹងវាតាក់ទាញភ្ញៀវមកធម៌មេត្តាធម៌កតញ្ញូនឹងខ្លួនហ្នឹងវាតាក់ទាញភ្ញៀវលក់តាមហាងជួជាមួយគ្នាដែរអ្នកមកខាងអត់មានធម៌កតញ្ញូអត់មានធម៌មេត្តានិយាយគំរោះគំរើយដាក់ភ្ញៀវនិយាយមិនសូវមានចិត្តមេត្តាភ្ញៀវអត់សូវចូលទេបើមានអ្នកមានចិត្តមេត្តាមានធម៌កតញ្ញូមកនៅក្បែរហ្នឹងចប់ហើយអ្នកក្បែរនោះលក់លែងដាច់អស់ហើយគេមកទៅផ្ទះមួយនឹងតម្រង់ជួគ្នាហើយបើញោមមិនជឿញោមចាំយ៉ាងណាមើលមានហាងនំប៉័ងខ្លះ2 3មកតបជាប់គ្នាអាអ្នកអត់មានធម៌កតញ្ញូបាត់ចោលអស់ហើយព្រោះដាច់ទៅហាងមួយនោះបើថាហាងថតរូបវិញមកជួនឹងថតរូបឲ្យទាំងអស់មិនក៏ចូលទៅផ្ទះនោះហើយបើថាធ្វើអាដេញលក់បាយវិញមកជួនឹងលក់បាយទាំងអស់មិនគេចូលទៅផ្ទះនោះតាមពិតយើងអត់ដឹងពីរឿងអានិសង្សខាងក្នុងវាតាក់ទាញព្រោះលោកថាអ្នកមានធម៌កតញ្ញូជាមហាស្នេហ៍ប្រកែបំផុតតាក់ដោយមនុស្សតាក់ដោយទេវតាប្រអិនរៀបចេញទៅណាមកណាលើកដៃសាពះពីលើចុះក្រោមហើយនាតល័យទេវបុត្រសួរថាមហារាជថ្វាយអង្គមអីចុះក្រោមហ្នឹងប្រអិនថាថ្វាយអង្គមមនុស្សមនុស្សណាមនុស្សណាមានធម៌កតញ្ញូចិញ្ចឹមម៉ែចិញ្ចឹមឪដឹងគុណម៉ែឪចេះគោរពកោតខ្លាចតកោរៀមច្បងថ្វាយអង្គមនៅនោះហើយប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងអញ្ចឹងហើយទេវតាទាំងអស់កូនចៅប្រអិនត្រូវតែគោរពអ្នកមានធម៌កតញ្ញូនឹងបានជាអ្នកមានធម៌កតញ្ញូនេះស្រុកមានភ័យអាសន្នសង្គ្រាមរាំងជលគេស្លាប់បាត់បង់ជីវិតអស់ហើយមិនក៏ដោយអ្នកមានធម៌កតញ្ញូមិនងាយស្លាប់ទេមកពីមានទេវតានឹងចាំតាមថែអាសាការពារគ្រួសារនៅក្នុងសង្គមគ្រួសារណាមានធម៌កតញ្ញូគ្រួសារនោះហើយមានសុភមង្គលពពុទ្ធសម្ដែងថាមេត្តាបេតឧបដ្ឋានំអេតាមំកលមុត្តមੰមានន័យថាកូនចៅណាទំនុកបំរុងផ្ចង់ផ្ដើមមេត្តាបិតាគ្រួសារនឹងនឹងមានសុភមង្គលចឹងហើយបានជាមានបងមានប្អូនមានកូនមានចៅសិតតកូនល្អមានចៅក៏សិតតែចៅល្អមានមិត្តភ័ក្តិសិតមិត្តភ័ក្តិល្អមានកូនភាសាអាល្អចៅភាសាល្អអ្នកមានយុស័កមកតែហ្មងហើយដល់ទៅពេលយើងមិនដឹងគុណម៉ែឪវិញក្នុងបារាលោកថាកូនប្រុសស្រីណាមានធរពធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាវិនាហិនហោចអស់លៀបអស់យោះអស់ស័កអស់ឋានៈអស់ទ្រព្យសម្បត្តិទីបំផុតកូនក៏ធ្វើបាបអ្នកដទៃក៏ធ្វើបាបខ្លួនកើតជំងឺទៀតចឹងហើយដល់តែមានកូនអាកូនមិនដឹងគុណម៉ែឪមកកើតជាមួយដល់តែមានកូនវសាអាពួកវាយម៉ែក្មេកមកនៅជាមួយដល់តែមានចៅវសាអាពួកវាយយាយក្មេកមកនៅជាមួយតម្រងអានឹងមកពីយើងមិនដឹងគុណម៉ែឪធ្វើឲ្យព្រះលើផ្ទះក្តៅក្រហាយអត់សុខទេដូច្នេះពពុទ្ធលោកសម្ដែងថាមេត្តាបិតានឹងជាព្រះនៅលើផ្ទះគោរពបតិបត្តិគាត់ទៅបានបនស្មើនឹងព្រះអញ្ចឹងបានអាត្មាថាបើគាត់ឲ្យទឹកបើគាត់ឲ្យពរនឹងនឹងឲ្យទឹកព្រះយើងទៅរកព្រះឯណាបានបើព្រះអង្គនិព្វានបាត់ហើយស្រីម្នាក់យកជ័យទៅថ្វាយព្រះព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយនៅព្រោះព្រះអង្គប្រមើលមើលទៅឃើញម្ដាយចាស់នៅផ្ទះដូចញោមអញ្ចឹងហើយនាងថាទេដូចអត់មានព្រះផងផ្ទះខ្ញុំព្រះអង្គមានយកជ័យទៅថ្វាយព្រះវិញ នាងយកចេកមកស្និតដើមមកវែកតាមអញ្ចាំងជព្រះនៅឯណាកលៀតទៅណារកវាមិនឃើញឲ្យម៉ែចាស់អង្គុយឃ្លានមើលចេកកូនភ្លឹះភ្លឹះភ្លឹះយកចោះយកឡើងចេកបាក់កមួយខ្ពៀកម៉ែឃ្លាននៅឃើញមួយនេះតំណងឆ្ងាញ់នៅស្ងៀមជាជាងទំនេរហាមាត់សុំគេគីឡូបាន កូនអាមួយធ្លាក់នោះឲ្យម៉ែមកអើអានឹងធ្លាក់ឲ្យម៉ែឯងយកទៅអញថាបានអញបានមែនបកខ្វោកដាក់ផ្លប់ផ្អែមឆ្ងាញ់ក៏អូបពេញមាត់ប៉ុន្តែវាទាស់របានតែមួយញោមអើយវាបាន2 3ទៀតអីអស់ទាស់ហ្មងឥឡូវនាងនោះយកទៅវត្តទៀតហើយបានអាចារ្យអ៊ូចុងរំលឹកថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រែកឃ្លានចង់បានណាស់ណាភ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញាស់ពួយញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪគេថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែវាអើយគេថាបាបអត់បដ ாய் ទៅយើងនោះអញ្ចឹងបាននាងនោះយកចេកទៅថ្វាយព្រះទៀតព្រះអង្គសួរថាម៉េចទៅនាងមានឃើញព្រះអត់អត់ទេរកអស់លីងអត់ឃើញព្រះផងរកអស់ហើយគាត់ថាចុះព្រះអង្គថាចុះចេកមួយនេះវាបាត់ទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែគាត់ហូបបាត់ហើយបានព្រះអង្គថាម៉ែនឹងហើយជាព្រះនៅលើផ្ទះជាមួយកូនណាម៉ែនឹងណាធ្វើបុណ្យជាមួយគាត់បានបុណ្យស្មើនឹងធ្វើជាមួយព្រះចិញ្ចឹមគាត់ទំនុកបំរុងគាត់បានបុណ្យស្មើនឹងធ្វើជាមួយព្រះហើយបើធ្វើបាបគាត់វិញក៏បានបាបដូចធ្វើបាបព្រះដែរអញ្ចឹងម៉ែនេះគឺជាពុំសម្រាប់កូនបើកូនប្រតិបត្តិល្អធ្វើឲ្យព្រះនៅលើផ្ទះនេះតិចតិជុំគ្រួសារនឹងបានភាពតិចតិជុំបើធ្វើឲ្យព្រះនេះក្តៅក្រហាយគ្រួសារនឹងក្តៅក្រហាយគេបានរំលឹកថាកបិលមហាព្រំមានកូន7នាក់ដាក់វេនគ្នាមកតង្ហែមួយឆ្នាំម្ដងព្រោះក្បាលកបិលមហាព្រំនោះបើបោះចោលក្នុងសមុទ្ររីងសមុទ្របោះក្នុងព្រៃឆេះព្រៃបោះលើដីរាំងភ្លៀងរាប់ឆ្នាំអញ្ចឹងបានកូននឹងដាក់វេនគ្នាមកតង្ហែការពារមួយឆ្នាំម្ដងបត់ត្រីទាំង7ដែលប្រវត្តិបនចូលឆ្នាំនោះអញ្ចឹងកបិលមហាព្រំបើយើងជឿព្រំកូនព្រំគេមកគោរពឪគេដែរបើយើងជឿទេវតាពួកទេវតាទាំង7ក៏គេមកថែរក្សាឪគេដែរពីព្រោះថាបើលះបង់ឪនេះចោលឆេះទឹកឆេះដីអញ្ចឹងមានន័យថាម៉េចកបិលមហាព្រំតំណាងឲ្យឪពុកម្ដាយកូនទេវតាទាំង7តំណាងឲ្យកូនកូនទាំង7ហ្នឹងគឺ7ថ្ងៃដាក់វេនគ្នាមកថែអាសាបើលះបង់គាត់ចោលយើងនឹងក្តៅក្រហាយដូចពាក្យគេថាហ្នឹងហើយបើធ្វើគាត់តិចតិជុំអាហ្នឹងបានគ្រួសាររុងរឿងរីកចម្រើននេះកូនល្អបានធ្វើបុណ្យនេះហើយប្រពៃណាស់ទេវតានឹងថែអាសាបើញោមមានកូនសិតតកូនល្អមានមិត្តភ័ក្តិនឹងចៅភាសាកូនភាសាសិតតអ្នកល្អល្អទេវតានឹងថែរក្សាការពារញោមព្រោះញោមទាំងអស់គ្នាបើគិតតាមធម៌ទៅញោមកាន់បានតួនាទីខ្លួនហើយតួនាទីជាកូនល្អពពុទ្ធលោកសំដែងថាទី1ផតោនេសੰបរិសាមិគិតថាពីមុនមកម៉ែឪចិញ្ចឹមយើងទម្រាំរស់បានប៉ុណ្ណឹងឥឡូវយើងចិញ្ចឹមគាត់វិញព្រោះគាត់ចាស់ហើយទី2កិច្ចចាំងនេសង្ករិសាមិបើម៉ែឪមានកិច្ចអីបំពេញទឹកចិត្តគាត់ឲ្យគាត់សប្បាយផ្អាកការងារយើងមកជួយកិច្ចគាត់ទី3កលវាំងសង្កបេសាមិពូជម្បោគាត់គាត់ធ្លាប់មានជំនឿធ្វើអញ្ចឹងយើងធ្វើផ្គប់ផ្គុណតាមចិត្តគាត់ទី4គេហៅថាទាយជាងបដិបជាមិទ្រព្យសម្បត្តិគេអកដែលគាត់ចែកមកជាអនុស្សាវរីយ៍យើងថែរក្សាឲ្យគង់បន្តទៅទៀតកុំឲ្យភ្លេចស្នាដៃគាត់ទី5តក្ខិណងអនុបទសាមិមេដាបៃតាណាដែលលោកអនិច្ចធម៌ទៅលោកខាងមុខហើយយើងឧទ្ទិសកុសលផលបុណ្យនេះបញ្ជូនទៅឲ្យណែអញ្ចឹងញោមញាតធ្វើហ្នឹងត្រូវទាំង5ហ្នឹងឈ្មោះថាជាកូនល្អហើយឯចំណែកពាក្យថាកូនមិនចយុតគឺសំដៅទៅលើកូនមានអាយុវែងមិនងាយស្លាប់តៃហោងដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលគេសំដៅទៅលើកូនណាមានធម៌6យ៉ាងហើយញោមចាំរាប់មើលបើញោមមានទាំង6ហ្នឹងគ្រប់តែហ្មងទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់សពជូនឪពុកម្ដាយពេលគាត់ស្លាប់ទី5កូនណារៀបចំកន្លែងតម្កល់អធិធាតុអធិគុណម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញឪពុកម្ដាយដែលស្លាប់បាត់ហើយនៅតែធ្វើបន់ឧទ្ទិសទៅញយញយ6យ៉ាងនេះមានចំពោះកូនណាកូននោះហើយដែលគេហៅថាកូនមិនចយុតគឺកូនអាយុវែងមិនងាយស្លាប់តៃហោងនោះញោមដាក់បន្ទុកឲ្យខ្លួនឯងចុះបើមានគ្រប់ហើយដាក់2លានទៅបើមិនទាន់មានខ្វះមួយណាចាំបន្ថែមឥឡូវនិយាយអំពីបុណ្យបច្ច័យ4និងចម្រើនបជននៅពេលដែលគេដឹងគុណម៉ែគុណឪទំនៀមទម្លាប់ខ្មែរកាន់សាសនាពុទ្ធគេតែងធ្វើបុណ្យបច្ច័យ4តើអ្វីទៅជាបច្ច័យ4ហេតុអីបានធ្វើបច្ច័យ4អ្នកខ្លះយល់ថាប បច្ច័យ4ហ្នឹងតទៅលោក4អង្គអ្នកខ្លះថាបច្ច័យ4លោក4វត្តអ្នកខ្លះថាបច្ច័យ4ហ្នឹង4កញ្ចប់ហើយអ្នកខ្លះថាសាដក4ឬក៏ប្រឡង4ឥឡូវអាត្មាសូមប្រាប់ញោមញាតថាយល់ដូច្នោះមិនត្រូវទេបច្ច័យ4មិនមែន4អង្គមិនមែន4វត្តទេបច្ច័យបច្ច័យគ្រឿងអាស្រ័យបដិជ្ជណាំងអេថាតិជាបច្ចយោគ្រឿងអាស្រ័យសម្រាប់ចិញ្ចឹមជីវិតតាំងពីកើតមកទល់ប៉ុណ្ណឹងរស់ដោយសាររបស់4មុខជីវិតយើងគ្រប់គ្នារស់ដោយសាររបស់4មុខព្រះពុទ្ធលោកទ្រង់សម្ដែងថាយ៉ាងខោកាយោរូបីចាតុមហាពុទ្ធិកោមេតាបេតិកសម្ភវោអោតនៈកម្មាសអុជយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់តាំងពីតូចមកទល់ប៉ុណ្ណេះដោយសារអីខ្លះដោយសារមហាភូតរូបរបស់ម្ដាយឪពុកមានន័យថាសាច់យើងបានពីសាច់ម៉ែសាច់ឪឆ្អឹងយើងបានពីឆ្អឹងម៉ែឆ្អឹងឪសរសៃយើងបានពីម៉ែឪចែកឲ្យឈាមយើងគឺឈាមម៉ែឈាមឪយើងទៅធ្វើការអីក៏ដោយភាគហ៊ុនម៉ែឪនៅក្នុងនឹងទាំងអស់ព្រោះដៃជើងរបស់គាត់ឲ្យមកនេះទឹកដោះម្ដាយថ្លៃបាយទឹកនំចំណីដែលម្ដាយឪពុកខិតខំចិញ្ចឹមឲ្យរស់រានមានជីវិតដូច្នេះសរុបទៅយើងមានអ្វីអ្វីសពយ៉ាងថ្ងៃហ្នឹងដោយសារណានាគឺដោយសារម្ដាយឪពុកអញ្ចឹងអ្នកម្ដាយឪពុកនេះជាអ្នកបង្កើតនេះជាម្ដាយនេះអ្នកបង្កើតមិនមែនត្រឹមតែបង្កើតកូនទេបង្កើតអ្វីអ្វីឲ្យយើងមានសពយ៉ាងថ្ងៃហ្នឹងមានលៀបមានយសមានស័កមានលុយសរុបទៅដោយសារតែម៉ែដោយសារតែឪអ្នកបង្កើតឲ្យមានមកហ្នឹងបានយើងមានគ្រប់យ៉ាងអាត្មាសួរញោមដើម្បីត្រឡប់ទៅវិញឲ្យច្បាស់ពីបច្ច័យ4ដែលយើងរស់រាល់ថ្ងៃតើញោមជួយឆ្លើយអាត្មាបានញោមឆាប់យល់ច្បាស់បើញោមយល់ស្រេចហើយក៏ស្រេចទៅបើញោមក្មេងៗអត់ទាន់យល់ច្បាស់បើញោមជួយឆ្លើយអាត្មាញោមនឹងយល់ច្បាស់ទេអញពីបច្ច័យ4អញ្ចឹងចាំជួយឆ្លើយអាត្មាណាតាំងពីកើតមកទល់ប៉ុណ្ណេះញោមស្លៀកពាក់សពុតខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់សូមជួយឆ្លើយប្រមាណច្រើនអត់ដឹងចំនួនអត់បានកត់បើជាពាក់លុយគេ10000ត្រូវសង10000បើជាពាក់20000ត្រូវសង20000ចុះបើជាពាក់អត់ដឹងសងអត់ដឹងបើជាពាក់ច្រើនសងច្រើនបើជាពាក់រាប់មិនអស់សងរាប់មិនអស់អញ្ចឹងក្នុងបាលីក្នុងធម៌សពុតខោអាវនេះគេឲ្យឈ្មោះបច្ច័យមួយគេហៅថាចៃវរៈបច្ច័យយើងជាពាក់ខោអាវម៉ែឪដល់ថ្នាក់មិនដឹងចំនួនបើអញ្ចឹងដឹងសងប្រមាណរួចទេហោះឥឡូវទី2ញោមហើយតាំងពីកើតមកទល់ប៉ុណ្ណេះញោមហូបបាយម៉ែអស់ប្រមាណចានម្នាក់បើគិតជាអង្គអស់ប្រមាណកំប៉ុងសូមជួយឆ្លើយបើឆ្លើយត្រូវជូនពិន្ទុ2លាននរណាបានពិន្ទុច្រើនឈប់ឆាប់គេឲ្យវីសាទៅលេងឋានសួគ៌ញោមដឹងដែរអស់ប្រមាណអង្គប្រមាណកំប៉ុងអត់ដឹងទេម្លោះហើយជាពាក់បាយជាពាក់នំជាពាក់ចំណីម៉ែឪដល់ថ្នាក់អត់ដឹងតំណឹងហើយក្នុងធម៌គេហៅថាបណ្ឌបាតបច្ច័យមិនមែនទាំងថ្ងៃហ្នឹងណាតាំងពីកើតមកបោះម៉ែទាំងអស់ហូបមិនដែលឃើញកត់ទុកផងតែមកលើទេកត់ពីដើមអត់កត់ទេឥឡូវកូនចៅអ្នកស្រុកស្រែគេចេះកត់តាម៉ែថាកូនអើយខ្ចី20ម៉ឺនសិនបូមទឹកដាក់ស្រូវពីថ្ងៃកូននៅខ្វះលុយទិញជីខ្ចី30ម៉ឺនសិនបាន4 10ថ្ងៃកូនគេមកខ្សឹបម៉ែជាពាក់ខ្ញុំ50ម៉ឺនហើយអូគេកត់ដែរតាបើតែមកត់ឥឡូវបើកត់ពីមុនមកច្រើនជាងហ្នឹងតែមកត់ឥឡូវបាន50ម៉ឺនញោមមកជាពាក់ចង្ហាន់បណ្ឌបាតម៉ែដល់ថ្នាក់រាប់មិនអស់នេះមួយគេហៅថាបណ្ឌបាតបច្ច័យឥឡូវទី2ទី3តាំងពីកើតមកទល់ប៉ុណ្ណេះញោមដេកកតេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យឆ្អេះឆ្អាបអស់ប្រមាណញោមអើយអស់ខ្នើយប្រមាណភួយប្រមាណមុងប្រមាណពុកប្រមាណហើយសូមឆ្លើយអត់ដឹងទេណាអត់ដឹងទេបើអត់ដឹងទេតនឹងគេហៅសេនាសនៈបច្ច័យយើងជាពាក់សេនាសនៈបច្ច័យម៉ែមួយទៀតអត់រហូតដល់អត់ដឹងឥឡូវមួយទៀតទី4បើញោមឆ្លើយត្រូវជូនពិន្ទុ4លានហើយប្រហែលជាញោមអាចឆ្លើយត្រូវហើយមើលទៅមើលញោមតាំងពីកើតមកទល់ប៉ុណ្ណេះហូបទឹកកកម៉ែអស់ប្រមាណកែវក្រែមកីម៉ែអស់ប្រមាណដុំហើយលេបថ្នាំអស់ប្រមាណគ្រាប់ហើយបើលោកជាចាក់វិញប្រមាណមួយជុលបើព្យួរសរោមប្រមាណផ្លោកដែរញោមមានចាំដែរអត់មានកត់ទុកអត់និយាយដោយត្រង់ទៅអាត្មាក៏អត់ដឹងដូចតែគ្នានឹងឯងអត់ដែលកត់ទុកទេដូច្នេះយើងជាពាក់ម៉ែឪទាំងអស់អាចជាពាក់គ្រឿងថ្នាំជាពាក់គ្រឿងភេសជ្ជៈគ្រឿងក្រែមកីទឹកកកនេះគេហៅគិលានភេសជ្ជៈបច្ច័យអញ្ចឹងរាប់ត្រួសត្រាសមិញយើងជាពាក់ម៉ែ4មុខគ្រឿងស្លៀកពាក់គេហៅថាចៃវរៈបច្ច័យឲ្យតែគ្រឿងស្លៀកពាក់ហើយដល់តែគ្រឿងសម្រាប់ហូបឲ្យមានកម្លាំងបាយដោយនំក៏ដោយគេហៅបណ្ឌបាតបច្ច័យហើយដល់តែគ្រឿងដេកគ្រឿងនៅតាំងពីក្រែតាំងពីពុកតាំងពីកៅអីតាំងពីខ្នើយតាំងពីមុងពីភួយគេហៅសេនាសនៈបច្ច័យ ដល់តែគ្រឿងថ្នាំតាំងពីថ្នាំលេបថ្នាំចាក់តាំងពីក្រែមកៃទឹកកកអាហ្នឹងគេហៅគលានភេសជ្ជៈបច្ច័យសរុបទៅយើងឃើញមាន4តើអា4ហ្នឹងគេហៅអីគេញោមអាហ្នឹងហើយដែលគេហៅបច្ច័យ4ណោះបច្ច័យ4អារបស់4មុខហ្នឹងដែលយើងរស់តាំងពីកើតមកបានប៉ុណ្ណឹងដោយសារ4មុខហ្នឹងតាហើយអញ្ចឹងមានបច្ច័យ4 4អង្គឯណាមិនបច្ច័យ4លោក4វត្តឯណាបច្ច័យ4គឺរបស់4មុខដែលយើងរស់តាំងពីតូចមកដោយសារបច្ច័យ4ហ្នឹងបានរស់ដល់ថ្ងៃហ្នឹងសួរថារស់តាំងពីតូចមកទល់ថ្ងៃហ្នឹងនឹងបច្ច័យ4ហ្នឹងរបស់នរណាគេរបស់ម៉ែរបស់ឪយើងមិនទាន់ចេះរកអីអញ្ចឹងរស់ដោយសារបច្ច័យ4ម៉ែឪអញ្ចឹងយើងជាពាក់បច្ច័យ4នរណាគេជាពាក់បច្ច័យ4ម៉ែឪបានជាពេលគេដឹងគុណម៉ែឪគេត្រូវធ្វើបច្ច័យ4សងម៉ែឪនឹងណោះប៉ុន្តែយើងជាពាក់មិញរាប់មិនអស់ហើយឥឡូវយើងសងនេះរួចមិនរួចដោយសារគាត់អត់អាសៀស្រ័យអត់ទោសឲ្យយើងមិញរួចបាត់ហើយអានឹងគេហៅថាអ្នកម្ចាស់បំណុលគេដូរចិត្តណាញោមឧបមាញោមជាពាក់លុយគេ50000អត់លុយលុយសងសោះចឡើងចឡើងជួយបោះសម្រាមជួយធ្វើការងារឲ្យគេទៅស្រាប់តែម្ចាស់លុយគេដូរចិត្តអើណែអាលុយជាពាក់ខ្ញុំ50000ហ្នឹងមិនបាច់សងទេខ្ញុំជូនអ្នកឯងឲ្យដាច់តែហ្មងអើបើគេដូរចិត្តអញ្ចឹងរួចគ្នាបាត់តាមពិតបើយើងគិតទៅយើងអត់តន់សងគេមែនប៉ុន្តែគេដូរចិត្តឲ្យមិនបាច់សងទេគេឲ្យរួចគ្នាឲ្យមិញសុំខមាទោសគាត់គាត់ឲ្យរួចគ្នាបាត់ហើយថាណាញោមឃើញណាសុំខមាទោសគាត់គាត់ឲ្យរួចគ្នារួចកម្មរួចពីហើយគាត់ជូនពរយើងរស់ស៊ីមានបានទៀតតណឹងហើយបានគេដឹងគុណម៉ែឪណាគេត្រូវធ្វើបច្ច័យ4សងគុណម៉ែឪហ្នឹងណោះនឹងប្រវត្តិបច្ច័យ4សងគុណម៉ែឪគឺនៅតែនឹងព្រោះយើងអត់ចាប់អារម្មណ៍នៅតែច្រឡំថាបច្ច័យ4 4វត្តបច្ច័យ4 4កញ្ចប់4អង្គតាមពិតរបស់4យ៉ាងចិញ្ចឹមជីវិតយើងជារបស់ម្ដាយដែលខំចិញ្ចឹមប៉ុន្តែយើងជូនចំពោះម្ដាយចំណែកខាងម្ដាយខាងប្រសងទុកឲ្យម្ដាយអ្នកធ្វើចោះបើគាត់ទុកប្រើទាំងអស់ក៏ទុកទៅហើយបើគាត់ចង់ប្រគេនទៅប្រសងក៏ប្រគេនទៅពាក្យថាបច្ច័យ4សម្រាប់ប្រសងមួយអង្គបានរបស់4មុខប្រមាណអង្គក៏ដោយមិនមែនតល4អង្គឯ5អង្គក៏ដោយ10អង្គក៏ដោយឲ្យតែមួយអង្គទទួលបាន4មុខមានន័យថាលោកទទួលបានចង្ហាន់ផងលោកទទួលបានសពុតសាដកនេះផងលោកទទួលបានគ្រឿងថ្នាំដូចប្រេងកាឡាប្រេងខ្យល់ផងលោកទទួលបានគ្រឿងកាទៀលខ្នើយភួយមុងឬក៏បច្ច័យកសាងផងសេនាសនៈរាប់ទៅ4ដែរគ្រឿងស្លៀកនេះចៃវរៈគ្រឿងឆាន់នេះបណ្ឌបាតគ្រឿងដេកនៅដូចកាទៀលខ្នើយភួយមុងឬបច្ច័យកសាងជាសេនាសនៈឯគ្រឿងថ្នាំដុសធ្មេញប្រេងកាឡាប្រេងខ្យល់អីអានឹងជាគលានភេសជ្ជៈឲ្យតែមួយអង្គបាន4មុខគេហៅបច្ច័យ4ដល់សងហើយមិនមែនតល4អង្គឯប្រមាណអង្គក៏ដោយឥឡូវយើងបានធ្វើហើយម៉ែឪក៏យើងសងរួចអត់ទោសឲ្យយើងហើយយើងក៏បានដាំពូជបច្ច័យ4តទៅមុខបានជាបាលីលោកពោលទៀតណាលោកថាអេវ៉ាំងចតុបច្ចយៈទេយកោសុខੰវនតិតាស្មាទានំសយំពេប្រវត្តិតាពាំងអានិសងកូនកូនដែលធ្វើបច្ច័យ4ជូនម៉ែឪនេះនៃទី1កូនកូននឹងលែងជាពាក់គាត់ហើយគឺលែងជាពាក់ជាប់កម្មជាប់ពៀជាមួយគាត់ហើយគាត់បានអត់ទោសឲ្យយើងនៃទី2កូននឹងដាំពូជបច្ច័យ4ខ្លួនឯងពីថ្ងៃនេះទៅលែងខ្វះត្មងសបោបែបព្រោះយើងបានដាំពូជបច្ច័យ4ជាមួយម៉ែឪយើងជាព្រះនេះដីល្អស្រែមានជីជាតិជាមួយដល់បានផ្លែផ្កាវិញញោមឲ្យបច្ច័យ4ចាប់ពីពេលនេះតទៅមុខញោមលែងក្រលែងខ្វះហើយរបស់ទាំង4មុខនឹងញោមទៅណាក៏សបោរហូតរាល់ជាតិនេះបានគេឲ្យកូនចៅធ្វើបច្ច័យ4ជូនម៉ែឪឥឡូវមិញថាជាពាក់បច្ច័យ4ហ្នឹងវាច្រើនពេកដល់តែ4រាប់មិនអស់ឥឡូវសុំសួរតែមួយទេញោមតាំងពីកើតមកទល់ប៉ុណ្ណេះតើម៉ែធ្លាប់ងូតទឹកឲ្យយើងប្រមាណដងម្នាក់ដោះក្អែលឲ្យយើងប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះហើយបោកកតបឲ្យយើងប្រមាណដងម្នាក់គក់ខោឲ្យយើងប្រមាណដងម្នាក់តាំងពីកើតមកញោមសុំឆ្លើយមានមានណាគាត់ទុកឲ្យអត់ម៉ែឪបោកកតបឲ្យយើងពីដើមទឹកពណ៌លឿងណាញោមណាទៅបោកទៅពណ៌លឿងញីទាំងដៃហ្នឹងហើយជួនកាលគាត់ងូតទឹកឲ្យកូនមួយថ្ងៃ2ដងក៏មាន3ដងក៏មានអាស្រ័យកូនបាញ់ញឹកនិងបាញ់វើលបើកូនបាញ់ញឹកលាងញឹកដែរអាត្មាធ្លាប់ចំណាំមើលកំពុងតែហូបបាយអាទឹកគ្រឿងផ្កាស្នោផ្កាកប្លោកហើយកូនបាញ់ប្រាច់ឯងកំពុងតែជក់ឆ្ងាញ់បាញ់មកហើយដាក់វាបាញ់ឲ្យអស់សិនណាអញจะលក់តទៀតចាំហើយចាំលាងឲ្យទាំងអស់គ្នាហ្មងគាត់ហូបកើតជើងអាចយកជើងធ្វើប្រគុណឲ្យកូនទៀតណាហើយដល់ទៅហើយទៅគាត់លាងឡើងលឿងញោមលាងដៃហ្នឹងហើយលាងចានដៃហ្នឹងដែរលាងស្លាបព្រាដៃហ្នឹងដែរលាងឆ្នាំងដៃហ្នឹងដែរលាងអង្គដាំបាយដៃហ្នឹងដែរលាងបន្លែស្លដៃហ្នឹងដែរធ្វើទឹកគ្រឿងដៃហ្នឹងទៀតលាងបន្លែដៃហ្នឹងទៀតដល់គាត់ហូបដៃហ្នឹងអាដែលក៏ទៅដៃម៉ែរសជាតិគ្រប់បែបយ៉ាងគាត់នៅគិតតែដៃមួយមុខផងរសជាតិតម្រាំយើងរស់ប៉ុណ្ណេះមិនដឹងថាគាត់ងូតទឹកឲ្យយើងប្រមាណដងទេចុះបើគាត់ងូតទឹកដោះក្អែលឲ្យយើងបានសរុបទៅ2000ដងចុះយើងវិញងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូរបានស្មើអញ្ចឹងបានគេដាក់បោះស្បុកស្រោចទឹកមួយទៀត ជាតំណាងសងគាត់ខំងូតទឹកដោះក្អែលឲ្យយើងនឹងហើយចុះយើងងូតតែម្ដងនឹងសងរួចឯអត់ថារួចដោយសារយើងសុំទោសមិញហ្នឹងកូនសុំធ្វើម្ដងហ្នឹងកុំឲ្យជាប់កម្មពៀគាត់អត់ទោសហើយគាត់អត់ទោសថាកុំឲ្យជាប់កម្មជាប់ពៀម៉ែអត់ឲ្យមានកូនមានកម្មពៀទេជូនពរឲ្យកូនរស់ស៊ីមានបានសុខសាន្តសប្បាយអញ្ចឹងកម្មពៀញោមត្រូវអត់ដោយសារយើងសុំទោសនឹងអ្នកខ្លះធ្លាប់សម្លក់សម្លឹងម៉ែឪបើមិនបានសុំគាត់កើតឡើងភ្នែកវាចណាញោមណាអ្នកខ្លះធ្វើកញ្ញើដាក់ម៉ែឪអញ្ចឹងទៅមុខកញ្ញើដាក់គាត់កើតឡើងមុខកញ្ញើហ្មងអត់ស្អាតទេចិត្តបន្ទោសហ៎សែនម៉ែសែនឪបង្កើតកូនអយុត្តិធម៌ដល់ឲ្យអាបងស្អាតឲ្យឯងមុខកញ្ញើគ្រាន់តែលេឡើងកន្លះទេឲ្យលាបទៅមិនស្អាតសោះសែនម៉ែសែនឪអយុត្តិធម៌អានោះសែនចង់ឲ្យសែនប៉ុន្តែមកពីខ្លួនឯងនឹងឯងសឡក់សលឹងធ្វើមុខកញ្ញើដាក់ម៉ែឪបានកើតមកកញ្ញើអត់តន់សុំទោសគាត់ហើយលោទៅច្រឡំប្រើគាត់ឲ្យជួយមើលកូនមើលចៅមើលផ្ទះមើលសំបែងទៀតនោះជាពាក់បន្តទៀតហើយគ្រាន់តែខ្លួនយើងមិញឯងសងមិនតន់រួចផងឥឡូវថែមឲ្យមើលចៅបន្តបំណុលទៀតហើយជាពាក់ខ្លួនយើងត្រឹមតែរាប់តៅទេថែមឲ្យមើលចៅជាពាក់រាប់ខាំងបើអញ្ចឹងបើជាពាក់អញ្ចឹងត្រូវធ្វើមិនត្រូវតែធ្វើបន់ដូចពេលហ្នឹងអញ្ចឹងនាំគ្នាមកសុំខមាទោសគាត់ឲ្យហើយតន់គាត់នៅរស់បើគាត់អត់ទោសឲ្យយើងយើងរួចបាត់អត់មានកម្មពៀទេហើយបើយើងអត់បានសុំទោសគាត់ទេអានឹងកម្មពៀកើតទៅជាខ្ញុំពង្រើគេណាញោមណាកើតទៅជាខ្ញុំពង្រើគេឬក៏កើតទៅជាសត្វធាតុអីក៏មានដោយសារកម្មពៀមុខអាក្រក់ភ្នែកភ្នែកវាចភ្នែកវត្តកញេកញើអីចឹងទៅគេស្ដីគេថាអីកើតជាគោកបីតម្រៃសេះអូអាទេឲ្យគេទេក៏មានដែរបើយើងមិនបានសុំទោសគាត់ហើយសុំទោសនឹងទៀតសុំទោសតន់គាត់នៅរស់អញ្ចឹងគាត់អត់ទោសឲ្យយើងបានហើយបើគាត់ដួលព្រោះហើយបានទៅសុំទោសអត់ស្ដីរកយើងទេញោមនិយាយតែម្នាក់ឯងទេនិយាយនិយាយនៅគាត់នៅតែសម្រានថ្មឹងអាចារ្យខ្ជាប់កណាត់លើកដាក់មកឈូសភ្លុចអត់ស្ដីរកយើងទេអញ្ចឹងសុំទោសនៅរស់ប៉ុណ្ណឹងល្អណាស់អញ្ចឹងបានគេដឹកនាំឲ្យធ្វើអញ្ចឹងទោះបីមួយព្រឹកដោយមួយពេលដល់យើងធ្វើត្រូវគឺបានបនពេញហើយចឹងគ្រួសារគេថ្ងៃនេះគេបានធ្វើហើយគេរួចខ្លួនអស់ហើយហើយចុះចំណែកគ្រួសារញោមញាតណាដែលធ្លាប់ប្រើម៉ែប្រើឪសម្លក់សម្លឹងគាត់អីដែរនោះហើយអត់ទាន់បានសុំខមាទោសគាត់អីនោះគិតមិនទៅញោមមិនមិនរើសពេលវេលាឲ្យហើយទៅមិនអាត្មាបំភ័យទេញោមប៉ុន្តែអាត្មាឃើញផ្ទាល់ហើយតែគាត់ដួលព្រោះគាត់លែងអត់ទោសឲ្យហើយគាត់លែងស្ដីហើយអញ្ចឹងបើចង់ធ្វើសុំទោសគាត់តលគាត់នៅរស់អញ្ចឹងធ្វើឲ្យហើយទៅគាត់អត់ទោសឲ្យរួចអាកម្មពៀតាំងពីក្មេងមកណាញោមណាហើយញោមញោមមានដឹងខ្លួនថាសម្លក់ម៉ែប្រហែលដងអីអត់ធ្លាប់ធ្វើកញ្ញើដាក់ម៉ែប្រហែលដងអីអត់អត់ដឹងទេបើចឹងមានតែសុំខមាទោសហើយនាំគាត់ឡើងបោះស្បុកនេះនឹងហើយគេហៅថាចម្រើនបជនណាដោយជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតគាត់បោះស្បុកនឹងឋានសួគ៌ហែម៉ែឪឡើងលើបោះស្បុកនឹងមានន័យថាហែឡើងឋានសួគ៌ចាក់ទឹកតិចលើគាត់មានន័យថាឲ្យគាត់បានភាពតិចតិជុំលាងដោយអំពើបាបក្លិនឆ្អាបឆ្អេះលាងដោយសាប៊ូក្អូបនឹងគឺលាងអំពើបាបដែលគាត់រស់ស៊ីចិញ្ចឹមកូនជួនកាលរស់ស៊ីមានកេងមានកឹបមានលឹបមានខងវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សัตว์ធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សัตว์បំបត្តិជីវិតសัตว์ដទៃនរកប្រែតអីមិនដឹងទេឲ្យតែបានលុយមកចិញ្ចឹមកូនមិនអញ្ចឹងស្រុកក្រកសតតោកយ៉ាអីកូនបាក់ដៃបាក់ជើងគេថាសัตว์នេះបុកជាមួយអាសัตว์នោះអាបុកប្រាវគេថាឈាមសัตว์នេះឈាមស្អីក៏រកបានដែរឲ្យតែកូនខ្ញុំរស់នរកប្រែតអីនរកទៅអញ្ចឹងដើមបីកូនរស់មិនដឹងថាម៉ែបាបអីខ្លះបានកូនចាប់ដើមលាងដោយសាប៊ូក្អូបជានិមិត្តរូបលាងជំរះអំពើបាបរបស់គាត់ប៉ុន្តែលាងទៅនឹងវាដាច់បាបឯដាច់ក្អែលថាដាច់តែក្អែលទេព្រោះមួយយ៉ាងយើងគាត់ងូតទឹកឲ្យយើងច្រើនដងណាស់យើងងូតម្ដងនឹងឲ្យរួចគ្នាហើយគាត់អត់ទោសឲ្យហើយប៉ុន្តែលាងជំរះអំពើបាបគាត់នឹងគឺត្រង់កូនចៅសុំខមាទោសដោយដោយដោយសុំខមាទោសគាត់អត់ទោសសពបែបយ៉ាងនឹងហើយបានវាជ្រះបាបបើមិនសុំខមាទោសអត់ជ្រះទេម្លោះហើយសត្វធាតុអមនុស្សខ្មោចព្រាយណាចង់ចងពៀយើងចង់ចងពៀគាត់គេអត់ហ៊ានទេពីព្រោះអញ្ចេះចម្រើនបជនលើកគាត់ដាក់បោះស្បុកស្រោចទឹកនេះគាត់រំភើបរីករាយពេលឃើញកូនមកថ្វាយអង្គមនេះម៉ែឪខ្លះហូរទឹកភ្នែកប្រព្រឹត្តមិនមែនហូរយំកំសត់ទេគាត់គឺគាត់រំភើបពេករំភើបពេកឃើញកូនជូននេះជូននោះរហូតដល់យាយខ្លះហ្នឹងគាត់ជូនពរអត់កើតអាត្មាធ្លាប់ជួបផ្ទាល់ហើយគេឲ្យហុចទៅជូនពរកូនទៅយម៉ែអរគុណកូនអើយម៉ែអរគុណកូនមិនយកកម្មពៀនិយាយចេញហុចទៅឲ្យឪវាឪវានោះរៀងទុកទឹកភ្នែកគ្រាន់តិចពុកអរគុណណាស់ឃើញកូនមកថ្វាយអង្គមពុកសូមឲ្យកូនរស់ស៊ីមានបានពុកមិនប្រកាន់ទោសកូនទេកម្មពៀប្រមាណមកកុំឲ្យកូនមានកម្មអីឲ្យកូនសុខសប្បាយចោអូនិយាយពីអាត្មានេះអួលដើមកទឹកភ្នែកគេដែរប៉ុន្តែងាកចេញកុំឲ្យគេថាឯងកំឡោះអន់ពេលចេញទឹកភ្នែកងាកមកមានយាយមួយនៅក្បែរវាំងននខាងក្រោយនោះអង្គុយយំទឹកភ្នែកប្រព្រឹត្តហើយអាត្មាថាឲ្យថៃនោះញៀតទៅក៏អីបងប្អូនណាអត់ទេហើយមិនបានយំវាសំណោះខ្លួនណាដូចកូនណូយតាំងពីកើតមកទល់ប៉ុណ្ណេះឃើញគេធ្វើឲ្យម៉ែគេអញ្ចឹងនិយាយពីកណាមដែលឃើញកូនណាធ្វើអញ្ចឹងឲ្យម្ដងឲ្យចិត្តងាប់ទៅវិញហើយឯងធ្វើប៉ុនម្ដងមកយាមគ្រាន់តែហៅវាចូលប្រគេនហៅវាមកផងដល់តែឃើញកូនគេតែអាត្រាំអញ្ចឹងវាសំណោះខ្លួនយំគេដែរ ចឹងបានថានេះគេហៅថាចម្រើនបជនដោយជីវិតមហាកជីវិតមហាកម្មដោយគាត់កើតម្ដងទៀតគេលៀងទឹកចឹងដោយគេអភិសេកគាត់ឡើងធ្វើស្ដេចចឹងជីវិតគាត់នឹងកើតកើនវែងទៅទៀតណាញោមណាឯទី2បើអមនុស្សខ្មោចព្រាយសត្វណាចង់បៀតបៀនជីវិតគាត់បានគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់គាត់ទទួលសិលក្លាយជាកូនសិស្សព្រះអញ្ចឹងអមនុស្សខ្មោចព្រាយលែងហ៊ានបៀតបៀនគាត់ឯងព្រោះគាត់ក្លាយជាកូនចៅព្រះទៅហើយគេទុកឲ្យគាត់រស់តែនឹងគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មដោយអាយុវឌ្ឍនកុមារអាយុត្រូវតែ7ថ្ងៃទៀតស្លាប់សោះប៉ុន្តែដោយសារពុកនឹងនិមន្តប្រសង់មកចម្រើនព្រះបរិត្តអមនុស្សដែលវាមកត្រូវយកកូននឹងវាដូរចិត្តអើបើគេមានប្រសង់ហើយគេស្ដាប់ព្រះបរិត្តហើយគេខ្លាចជាកូនចៅព្រះអញមិនហ៊ានបៀតបៀនកូនចៅព្រះទុកឲ្យគេរស់ចុះក៏ត្រឡប់ទៅវិញទៅក្មេងនោះអាយុត្រូវ7ថ្ងៃសោះឡើងដល់អាយុ120ណាញោមអញ្ចឹងចម្រើនបជនទី2ត្រង់និមន្តប្រសង់ចម្រើនព្រះបរិត្តឲ្យញោមស្ដាប់និងឲ្យញោមទទួលសិលចម្រើនបជនទី3ត្រង់ញោមញាតដាំស្លបបពពៀកភេសជ្ជៈឲ្យយាយឲ្យតាពិសាប្រគេនប្រសង់ឲ្យលោកឆាន់ឲ្យជីវិតលោករស់ឲ្យញោមញាតមានជីវិតរស់ឈ្មោះថាញោមជូនជីវិតឲ្យគេរស់បានអានិសង្សមកជីវិតយើងរស់វិញគេហៅថារំដោះគ្រោះជីវិតរំដោះគ្រោះជីវិតនឹងឧបមាញោមដើរតាមផ្លូវទៅឃើញសត្វនោះវាបាក់មែឈើសកត់ញោមជួយស្រោះជួយលើកដោះឲ្យឃើញសត្វវាធ្លាក់ក្នុងលងកំពុងជាប់ភក់ញោមជួយស្រោចស្រង់ទៀតឃើញមនុស្សកំពុងតែខ្យល់កខ្យល់ចាប់ញោមជួយគេទៀតឃើញគេកំពុងអត់បាយញោមជួយគេទៀតចេះតែไปជួយគេស្រាប់បដល់ពេលជីវិតយើងនេះពេលមានភ័យមានអាសន្នស្រាប់តែចេះតែមានគេមកជួយចឹងដែរឲ្យតែមានភ័យអាសន្នចេះតែមានគេជួយមកពីយើងធ្លាប់ជួយគេអានឹងហើយគេហៅថារំដោះគ្រោះជីវិតឥឡូវថ្ងៃនេះយើងខំដាំស្លឲ្យគេហូបឲ្យជីវិតគេរស់បានអានិសង្សមកយើងជីវិតរស់ដែរនេះគេឲ្យឈ្មោះថាអនុបទានកិច្ចអនុបទានកម្មឥឡូវកូនចៅធ្វើឃើញថាពេលខ្លីមែនប៉ុន្តែចប់សពគ្រប់កម្មវិធីស្មើគេធ្វើបន់2ថ្ងៃមួយយប់ដែរនេះអាបន់2ថ្ងៃមួយយប់ហ្នឹងអាអត់ប្រយោជន៍ច្រើនជាងញោមលោកសូនមុនសង្ខេបលោកទេសនាសង្ខេបពឹស្ដាតែគេដាក់បាសដល់អកដងនោះដូច្នេះអាអត់ប្រយោជន៍នោះច្រើនជាងហើយបនជូនមេដាបៃតាជួនកាលវាទៅជាសបាយឆ្ងាញ់មាត់តែគ្នាឯងម៉ែឪអត់អដែលបើអញ្ចឹងហើយយើងធ្វើខ្លីមែនបើកម្មវិធីស្មើគេដែរមាននមស្ការមានចម្រើនព្រះបរិត្តមានសមាទានសិលមានទេសនាមានស្រោចទឹកមេដាបៃតាមានវេដាបច្ច័យ4ឥឡូវហើយហើយវេទាំងចង្ហាន់វេទាំងបច្ច័យ4មានផតតានមោទនាមានបាំងស្កូលមានអីទាំងអស់អញ្ចឹងកម្មវិធីមកប៉ុនទាំងអស់គឺយើងធ្វើខ្លីប៉ុន្តែបានគ្រប់កម្មវិធីដូចគេធ្វើធំដែរណាញោមណាបើចឹងសូមជូនពរឲ្យញោមយាយណាអ្នកម្ដាយខៀវសវាងរស់នៅឲ្យបានយូរជាមលុបកូនចៅណាញោមណា120ហើយកុំឲ្យវែងវាន់ឯសោះណាបើហើយ100លើសពី100ទៅទៀតហើយចំណែកកូនចៅទាំងអស់ចឹងដែរសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់លោកតាកែវអ៊ុនព្រមទាំងញាតិកាដែលបាក់បែកចែកឋានទៅលោកឪពុកម៉ៅហួតលោកម្ដាយម៉ាក់មួយនិងញាតិកាទាំងអស់ក៏សូមទទួលកុសលផលបុណ្យឯញោមញាតិជាភ្ញៀវកិត្តិយសមានមេដាបៃតាដូនតាដែលស្លាប់ទៅរៀងខ្លួនក៏សូមឧទ្ទិសបានដល់ម៉ែឪដូនតារៀងខ្លួនផងដែរសូមឲ្យទេពតាអនុមោទនាបុណ្យផងនាំតំណែងទៅប្រាប់ដល់ញាតិទាំងនោះផងសូមទេពតាជួយថែអាសាការពារប្រគុណម្ចាស់គ្រប់ព្រះអង្គនិងញោមញាតិជាភ្ញៀវកិត្តិយសនិងម្ចាស់ទានប្រធានបុណ្យទាំងអ្នកជើងចក្រានជើងឆ្នាំងពិធីការចុងភៅសន្តិសុខសន្តាប់ធ្នាប់អ្នករៀបចំអ្នកតាត់ចាត់ចែងអ្នកបើកមីក្រូអ្នកថតរូបអ្នកថតវីដេអូអ្នកដឹកជញ្ជូនអ្នកសន្តិសុខសន្តាប់ធ្នាប់អ្នកខ្វល់ខ្វាយទិញដូរសម្ភារៈជួយតបតែងជួយលីសែងជួយខ្វល់ខ្វាយទាំងអស់សូមឲ្យបានបុណ្យបានអានិសង្សរត់ទទួលទានមានបានកើតកើតវាគុំតិចតិជុំអាយុវែងសុខភាពល្អកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនប្រាថ្នាអ្វីឯណានីមួយសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតថាចប់អេវ៉ាំងរើសយកថ្ងៃអាទិត្យ11រោចខែមេគសេឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី7ខែមករាឆ្នាំ2024នេះប្រារព្ធនៅកម្មវិធីបុណ្យតក្កណានុបទាននៅក្នុងបុរីពិភពថ្មីទល់មុខស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ផ្ទះលេខ11ផ្លូវលេខ6និងកំពុងតែប្រារព្ធធ្វើនេះឯងអាត្មាភាពបានចូលមកដល់រោងបុណ្យឃើញសភាពឱឡារិកកក្រឹកកក្រៀងហួសពីការនឹកស្មានដែលញោមញាតមានសទ្ធាជ្រះថ្លាចូលរួមយ៉ាងសស្រាក់សស្រាំក៏សូមលើកនៅព្រះធម៌ទេសនាតាមបំណងតាមសំណូមពរអរតនីនៃម្ចាស់បុណ្យក៏ព្រមទាំងលោកអាចារ្យក្នុងទីនេះសម្ដែងជូនញោមញាតក្រែងលោពាក្យពេចន៍ណាមួយមិនសមរម្យដល់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកលោកស្រីក៏សូមខន្តីប្រណីអភ័យអត់ទោសសន្តោសប្រោសប្រានព្រោះការថ្លាថ្លែងសម្ដែងមាត់ទៅទេលែងអីបាននឹងមានជ្រុលហួសខុស ឆ្កមឆ្កងរនឹកមិនតន់ឬក៏ជ្រុលមាត់ភ្លេចបត់បាតអក្ខរៈចែងជាអ្នកដោយច្រឡំអចេតនាត្រង់ណាមួយសូមឯកឧត្តមលោកជំទាវលោកលោកស្រីអនុគ្រោះសន្តោសប្រោះប្រាននឹងបានថ្លាថ្លែងជូនញាតិសន្តានជាទីសន្តាប់ក្នុងវេលាគ្រានេះឯងសូមប្រគេនពរនិងសូមចម្រើនពរលំដាប់ពីនេះទៅនឹងត្រូវលើកយកនៅព្រះធម៌ទេសនាមកថ្លាថ្លែងសម្ដែងចែកជូនជាទីសន្តាប់សាធវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីផងទាំងឡាយកម្មវិធីបុណ្យដែលយើងបានឃើញប្រត្យក្សជាក់នឹងមុខក្នុងថ្ងៃនេះហៅថាបុណ្យ7ថ្ងៃនិងបុណ្យ100ថ្ងៃជាកិច្ចចាប់ផ្ដើមនឹងនិយាយអំពីឫសគល់បុព្វហេតុព្រមទាំងអត្ថន័យនិយមន័យនៃកម្មវិធីបុណ្យខាងដើមសិនបុណ្យ7ថ្ងៃយើងឃើញគ្រប់គ្នាតែងធ្វើជាពិសេសនៅក្នុងសង្គមខ្មែរបុណ្យនេះមានប្រភពមានប្រវត្តិជាប់តាក់ទងនឹងរឿងប្រពៃណីវប្បធម៌ខ្មែរយូរលង់ណាស់មកហើយញោមឲ្យតែមានមនុស្សស្លាប់មនុស្សស្លាប់ទៅគេនាំគ្នាធ្វើបុណ្យអ្នកដែលធ្វើបុណ្យជូនដល់អ្នកស្លាប់ទៅនោះគេធ្វើបុណ្យមាន3យ៉ាងបុណ្យទី1ហៅថាបុណ្យមរណៈសង្គ្រោះដែលយើងហៅកាត់ថាបុណ្យសពនោះឬបុណ្យខ្មោចនោះបុណ្យមរណៈសង្គ្រោះគេសង្គ្រោះដល់អ្នកស្លាប់បុណ្យទី2គេហៅថាបុណ្យឈាបនកិច្ចបុណ្យទី3គេហៅថាបុណ្យទក្ខិណានុបទានអធិប្បាយតិចតួចជូនញោមញាតថាបុណ្យមរណៈសង្គ្រោះពេលដែលលឺគ្រួសារណាស្លាប់ភ្លាមមិនបាច់គេអញ្ជើញមិនបាច់គេប្រាប់ទេទៅចូលរួមដោយសេចក្តីសង្គ្រោះសង្គ្រោះដោយធម៌4យ៉ាងទី1ទានអ្នកចូលចាប់មគ្គផលតាមមានតាមបានមិនមែនគេចង់បានរបស់យើងទេក៏ប៉ុន្តែវាបង្ហាញពីបេះដូងនៃសេចក្តីស្រឡាញ់រាប់អានទី2បយវច្ចៈពោលពាក្យពីរោះពិសាដល់គ្នានឹងគ្នាជួយដឹកនាំណែនាំជួយសូត្រជួយស្មូតជាដើមទី3អត្ថចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាមានន័យថាកុំចាំតែគេជួលចេះអីក៏ជួយដោយចិត្តស្មោះទី4សមាណត្តតាទម្លាក់មានអ្នកចោះមិនប្រកាន់ឋានៈមិនប្រកាន់វណ្ណៈជាឯកឧត្តមជាលោកជំទាវជាអុកញ៉ាទេចូលមកធ្វើសាមញ្ញក្នុងកម្មវិធីបុណ្យដើរតួជាឧបាសកឧបាសិកាទាយុទាយិកាដូចគេឯងដែរការសង្គ្រោះដោយធម៌ទាំង4នេះក្នុងបុណ្យសពគេហៅថាបុណ្យមរណៈសង្គ្រោះសង្គ្រោះដល់អ្នកស្លាប់ផងសង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់សង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់ត្រង់ថាបើគ្នាបាត់ឪពុកបាត់បងប្អូនហើយអត់មានអ្នកមកអើតមកឈ្ងោកគ្នានឹងវាមានទុកមួយជាន់ទៅទៀតហើយបើសិនជាមានញោមញាតិមកជួយចូលរួមទៅញ៉ាំងទឹកចិត្តគ្នានឹងឲ្យបានធូរស្បើយខ្លះបានបុរាណគេហៅថាការចូលរួមរំលែកទុករឿងនេះវាមានម្ដងម្នាក់ម្ដងគេម្ដងយើងបើយើងមកជួយគេគេមកជួយយើងនេះហើយជាគំរូល្អនៅក្នុងសហគមន៍ឬក៏សង្គមមនុស្សបន្ទាប់ពីបុណ្យមរណៈសង្គ្រោះហើយនោះគឺបុណ្យឈាបនកិច្ចគឺការរៀបចំទុកដាក់សាកសពដោយវិធីផ្សេងផ្សេងដូចជាយកទៅបូជាដោយភ្លើងបញ្ចុះទុកក្នុងដីយកទៅដាក់ក្នុងព្រៃឬក៏បដែតក្នុងទឹកតាមទំនៀមទម្លាប់នៃជំនឿជាតិសាសន៍ចុះក៏ប៉ុន្តែវិធីណាមួយក៏ដោយចុះគេហៅថាជាបនកិច្ចទាំងអស់អ្នកណាពិចារណាក្នុងជាបនកិច្ចថាអោណោជីវិតរបស់យើងមិនទៀងទេថ្ងៃមុនសោចសបាយក្អាកក្អាយថ្ងៃនេះកើតទៅជាទុកប៉ុណ្ណេះបានអានិសង្សនឹងឯង17កាប់បើអ្នកណាថាងតែមានរូបមានរោគមានទុកមានសោកវាគ្រាន់តែមុនហើយនឹងក្រោយតែប៉ុណ្ណឹងកិច្ចមិនផុតទេព្រោះរូបជាសម្បុកនៃរោគដូច្នេះហើយម្នាក់ម្នាក់នឹងតែមានរូបមានទុកហើយពិចារណាតែប៉ុណ្ណេះបានអានិសង្ស18កាប់បើអ្នកណាពិចារណាថាអនត្តាអនត្តាមិនអាចខាត់ខាំងឬក៏បញ្ជាវាបានទេថាថ្មិញកុំបាក់សក់កុំស្កូវខាត់វាមិនបានសោះម្លោះហើយវាមិនស្ដាប់បញ្ជាយើងមកប៉ុណ្ណេះបានអានិសង្ស20កាប់ហើយអ្នកធ្វើដំណើរហែហោមដើរទៅដោយចិត្តសង្វេគនឹកឃើញថាម្ដងម៉ែគេម្ដងម៉ែយើងម្ដងឪគេម្ដងឪយើង កើតចិត្តសង្វេគព្រមទាំងចូលដាក់ទៀនធូបភ្ញីផ្កាគ្រឿងលម្អិតបូជាផ្សេងផ្សេងនោះបានអានិសង្សច្រើនធ្វើឲ្យកើតឡើង មានលៀបមានយុស័កមានបរិវារដូចជាតួយ៉ាងយុសកលបុត្រកើតក្នុងគំនរមាសប្រាក់ជាមហាសេដ្ឋីដោយអំណាចខ្លួននឹងពីជាតិមុនទៅតែចូលរួមបន់សពចាត់ចែងបន់សពគេជាមួយនឹងមិត្តភ័ក្តិបានអានិសង្សកើតមកជាសេដ្ឋីមានទ្រព្យសម្បត្តិហើយការពិចារណាសពនោះទៀតធ្វើឲ្យខ្លួនមាននិស័យជួបនឹងព្រះបានបួសហើយទៅក៏បានសម្រេចធម៌ជាន់ខ្ពស់ទៅនេះបនជាបណកិច្ចក៏យើងបានធ្វើរួចហើយឈានចូលដល់បនទី3គេហៅថាបនតក្កេណានុបទានតក្កេណានុបទានមានន័យថាផ្ញើសហុយបញ្ជូនសហុយទៅឲ្យគាត់ព្រោះគាត់ស្លាប់ទៅទ្រព្យសម្បត្តិក្រៅខ្លួនអត់យកទៅទាំងអស់មានតែបនជាប់តាមខ្លួនទេណាញោមមាសពេជ្រកែវកងរបស់ជាទីស្រឡាញ់ប្រមាណអត់យកទៅទេបើអញ្ចឹងបើចង់បានរបស់នឹងទៅឲ្យគាត់តលកូនចៅនាំគ្នាផ្ញើទៅហើយផ្ញើទៅតាមរយៈណាតាមរយៈធ្វើបុណ្យតក្ខិណានុបទានចុះតក្ខិណានុបទាននឹងមានអីខ្លះទី1គេធ្វើកាលថ្ងៃស្លាប់នឹងអាចារ្យវេគេហៅថាមតកៈទានឬមតកៈភ័ត្រទី2គេធ្វើថ្ងៃទី7នេះគេហៅថាបុណ្យ7ថ្ងៃហើយទី3គេធ្វើដល់100ថ្ងៃឬក៏មួយខួបពីរខួបអញ្ចឹងទៅទាំងអស់នឹងហើយគេហៅថាបុណ្យតក្ខិណានុបទានឥឡូវថ្ងៃនេះបុណ្យ7ថ្ងៃហេតុអីបានធ្វើសាធុវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយមនុស្សយើងនេះមិនមែនជាព្រះអរហន្តទេស្លាប់ទៅដោយហេតុស្លាប់ទៅមាន3ព្រះអរហន្តលោកហៅថាសមុច្ឆេតមរណៈលោកសគត់ហើយលោកអត់កើតទៀតទេព្រោះលោកអត់មានពូជនាំឲ្យកើតហើយមួយទៀតគេហៅថាខនិកមរណៈមនុស្សយើងស្លាប់មួយខណៈមួយខណៈដូចជាស្លាប់ដៃស្លាប់ជើងជ្រុះសក់បាក់ថ្មិញជាដើមស្លាប់កោសិកាចាស់ផ្លាស់ចេញជាថ្មីហើយដល់ទី3គេហៅថាសមតិមរណៈស្លាប់ដោយសន្មត់បានដល់បឋមជនយើងទាំងអស់ស្លាប់ហើយត្រូវកើតទៀតជឿអាម៉េចបានកើតទៀតព្រោះយើងនៅជាប់ជំពាក់អវិជ្ជាតណ្ហាឧបាទានកម្មអ្នកខ្លះធ្វើបុណ្យប្រាថ្នាសូមឲ្យកើតជាតិក្រោយរូបស្អាតអ្នកនេះក៏ត្រូវតែកើតមកវិញដើម្បីរូបស្អាតអ្នកខ្លះដាក់ធ្វើបុណ្យទានប្រាថ្នាថាសូមឲ្យកើតជាតិក្រោយបានឋានៈធំណាឲ្យបានឋានៈធំអ្នកនេះឯងត្រូវតែកើតមកបានឋានៈធំតួយ៉ាងដូចជានាងឧមាតន្តីធ្វើបុណ្យប្រាថ្នាឲ្យជាតិក្រោយស្អាតដាច់គេក៏កើតមកស្អាតដាច់គេមែនទៅប្របាទច័ន្ទប្រជោតដាក់ចង្ហាន់លោកប្រាថ្នាឲ្យជាតិក្រោយមានកម្លាំងខ្លាំងមានយានជំនិះសិតទៅលឿនលឿនមានដូចចិត្តមែនធនកសេដ្ឋីធ្វើបុណ្យឲ្យប្រាថ្នាថាជាតិក្រោយមានទ្រព្យសម្បត្តិច្រើនហើយកុំឲ្យនរណាលួចយកបានឯសោះក៏កើតមកមានដូចចិត្តមែនអញ្ចឹងទៅនេះឯងហើយជាប់សេចក្តីប្រាថ្នាខាងល្អអ្នកខ្លះខាងអាក្រក់លួចយកលុយគេឲ្យរត់អីចឹងទៅលួចទ្រព្យសម្បត្តិគេរត់ទៅមនុស្សនឹងក៏ត្រូវកើតមកវិញដើម្បីរកទ្រព្យសម្បត្តិទុកឲ្យគេលួចវិញឬក៏មកពង្រើគេដើម្បីរស់លួសយកទ្រព្យសម្បត្តិនឹងឲ្យរួចថ្លៃទ្រព្យសម្បត្តិគេនឹងដូច្នេះបឋមជនមានកម្មត្រូវកើតទៀតប៉ុន្តែមិនដឹងកើតជាអីបានលោកថាបឋមជនយើងនេះណាស្លាប់ទៅត្រូវតែកើតទៀតណានាមានបុណ្យខ្លាំងទៅកើតឋានសួគ៌ទេវលោកណានាមានបាបខ្លាំងក៏ទៅនរកប្រែតប៉ុន្តែមនុស្សយើងបើមានអារម្មណ៍ជាប់ជំពាក់ជាប់ជំពាក់យ៉ាងម៉េចញោមរៀបស្លាប់ទៅនៅអាឡោះអាល័យកូនអាឡោះអាល័យចៅអាឡោះអាឡោះអាល័យផ្ទះសម្បែងកន្លែងឋានទ្រព្យសម្បត្តិមនុស្សនេះអត់ទាន់ទៅកើតឯណាទេនៅកើតបដោះអាសន្នក្បែរក្បែរយើងនឹងឯងញោមគេហៅថាសម្ពវេសីសៈកំណើតកំណើតនេះហើយដែលញោមញាតមួយចំនួនថាព្រលឹងម៉ែព្រលឹងឪមកបង្ហាញមកពយល់សពប្រាប់ថាអញឃើញគេធ្វើបុណ្យឲ្យអញឃើញគេហែសពហើយយើងថាព្រលឹងគាត់មកពយល់សពមកប្រាប់មិនមែនព្រលឹងទេនេះហើយជាកំណើតសម្ពវេសីសៈកំណើតដែលស្លាប់ទៅហើយគឺកើតបដោះអាសន្ន7ថ្ងៃមនុស្សនេះណាញោមដល់ថ្ងៃទី7តដំណើរទៅមុខទៀតម្ល៉េះហើយបានគេនាំគ្នាបង្កើតកម្មវិធីបុណ្យឲ្យតន់អាថ្ងៃទី7ហ្នឹងគេហៅថាបុណ្យ7ថ្ងៃរឿងបែកផោះតាំងមកពីទេសៈភិក្ខុបានជាពោថ្មីហើយមិនហ៊ានប្រើចិត្តតែទុកខ្លាចកាចាស់ដល់តែខ្លួនស្លាប់ទៅអារម្មណ៍ជាប់នឹងជាពោហ្នឹងមកកើតជាចៃខ្មោចតោងនៅនឹងជាពោហ្នឹងហើយដោយច្នេះទៅក៏ស្ដាយជាពោនឹងភិក្ខុសង្ឃយកជាពោចែកគ្នាចៃនឹងវាស្រែកថាចោលទៅដើមជាពោខ្ញុំហើយភិក្ខុសង្ឃស្ដាប់មិនលឺណាពពុទ្ធទ្រង់ញៀនដឹងខាត់ភិក្ខុសង្ឃកមាលឲ្យចែកគ្នាឲ្យទុកកន្លង7ថ្ងៃសិន បានកន្លង7ថ្ងៃទៅបានចែកគ្នាបានបានព្រះអង្គដាក់បញ្ញត្តិមួយថារបស់ភិក្ខុសង្ឃចង់ឲ្យទៅនរណាឲ្យកាលនៅរស់ឲ្យហើយទៅទៅសគត់ទៅคล้ายទៅជារបស់សង្ឃទាំងអស់លហុភ័ណ្ឌសង្ឃចែកគ្នាទៅបើករុភ័ណ្ឌទុកជាសម្បត្តិសង្ឃប៉ុន្តែមុននឹងចែកគ្នាត្រូវទុកឲ្យកន្លង7ថ្ងៃសិនហេតុអីព្រោះលោកដឹងពីដំណើររបស់មនុស្សដែលស្លាប់ទៅអ្នកខ្លះអត់តន់ទៅចាប់កំណើតកើតឯណាទៅកើតនៅក្បែរក្បែរនឹង7ថ្ងៃដល់ថ្ងៃទី7បានតទៅទៀតបានគេធ្វើបុណ្យឲ្យតន់នៅថ្ងៃទី7ហ្នឹងរឿងនេះហើយកាលពីសម័យពុទ្ធកាលមានប្តីប្រពន្ធ2នាក់ហ្នឹងមានកូន4ដណ្ដប់នាក់ហើយគាត់នឹងស្រឡាញ់កូនថ្នាក់ថ្នមកូនរៀបការចែកទ្រព្យសម្បត្តិឲ្យកូនក៏ប៉ុន្តែរៀបមិនតាន់អស់ចែកមិនតាន់អស់គាត់ក៏ដល់ពេលស្លាប់ទៅអារម្មណ៍ជាប់ជំពាក់នឹងកូនគាត់អត់បានទៅកើតឯណាទេគាត់កើតបដោះអាសន្ននៅក្បែរក្បែរផ្ទះនឹងក្បែរក្បែរភូមិនឹងកំពុងតែអត់ចំណីអាហារកូនកូនអត់ដឹងនាំតែគ្នាយំអូយំហើយក៏ស្រាប់តែដល់ថ្ងៃទី6លោកតែបែកគំនិតស្វាងយំបបួលបងប្អូនធ្វើបុណ្យឲ្យពុកម្ដាយយើងធ្វើរួចស្រេចឧទ្ទិសអីតាមបែបអាចារ្យដូចយើងធ្វើអញ្ចឹងទៅរួចទៅចប់បុណ្យទៅក៏ចង់ដឹងច្បាស់នាំបងប្អូនទៅវត្តសម័យនោះព្រះអង្គនៅគង់នៅតោះយើងទៅសួរព្រះមើលបបិទ្ធព្រះអង្គដោយចម្រើនឪពុកខ្ញុំព្រះអង្គស្លាប់ទៅនឹងគាត់ទៅកើតឯណាម្ដាយខ្ញុំព្រះអង្គទៅកើតឯណារួចចុះបុណ្យខ្ញុំធ្វើទៅនឹងគាត់បានទទួលអីអត់ព្រោះធ្លាប់ឮតំណែងមានស្ដេចមានកហបតីមន្ត្រីអ្នកតូចអ្នកធំគេធ្វើបុណ្យឧទ្ទិសឲ្យញាតិគេឮថាបានលន់ឥឡូវគាត់ចង់ឧទ្ទិសឲ្យម្ដាយគាត់ដែរថាវាបានអីអត់ពពុទ្ធទ្រង់ញាតដឹងផ្លែតអូរឿងនេះសំខាន់វាជាប្រយោជន៍មួយសម្រាប់មនុស្សក្នុងពេលអនាគតយកគំរូតាមដែរព្រះអង្គក៏សម្ដែងថាអ្នកទាំងឡាយឪពុកម្ដាយអ្នកទាំងឡាយកាលរៀបស្លាប់ទៅអារម្មណ៍គាត់អត់ស្ងប់អាឡ័យគិតពីកូនគិតពីចៅទ្រព្យសម្បត្តិអីចឹងទៅគាត់ស្លាប់ទៅគាត់កើតកំណើតបដោះអាសន្នដែលយើងនិយមថាកំណើតប្រែតកំណើតប្រែតហ្នឹងណាប៉ុន្តែជាសម្ភវេសីសៈកំណើតព្រោះប្រែតក្នុងទីនេះមិនមែនអាក្រក់ទាំងអស់ទេគឺប្រែថាអ្នកដែលស្លាប់ទៅហើយកើតថ្មីទៀតគេហៅថាបេតបុគ្គលសំស្ក្រឹតថាប្រែតហ្នឹងឯងអ្នកទាំងអស់គ្នាឪពុកម្ដាយអ្នកទាំងអស់គ្នាស្លាប់ទៅកើតក្នុងកំណើតនេះអត់ចំណីអាហារអស់7ថ្ងៃកំពុងតែមានទុក្ខលំបាកដោយសេចក្តីស្រេកឃ្លានឧបដឹកកំណើតគឺកើតភ្លាមមិនពេចហ្មងអត់មានពោផ្ទៃដូចយើងទេប៉ុន្តែឥឡូវហ្នឹងអ្នកទាំងអ្នកនោះសំណាងហើយកាលពីថ្ងៃទី7ហ្នឹងកូនកូននាំគ្នាធ្វើបុណ្យឧទ្ទិសទៅឲ្យឥឡូវគាត់ទទួលផលបុណ្យពីកូនហ្នឹងគាត់ផុតពីកំណើតអន់ហ្នឹងអស់គាត់ទៅកើតឋានសួគ៌ទាំងអស់គ្នាសោយសម្បត្តិទឹកដោយសារបុណ្យកូនកូនធ្វើឲ្យហ្នឹងហើយព្រះអង្គសម្ដែងអញ្ចឹងទៅដូចជាមានតែមួយអង្គឯងអត់មានសាក្សីព្រះអង្គយកសាវកដែលជាអ្នកសម្រេចធម៌អរហន្តទាំងអស់ជាសាក្សីពេលនោះឯងព្រះអង្គប្រើមោគលានឲ្យទៅមើលមោគលានចេញវឹងបាត់ពីនេះទៅទៅដល់ឈប់នឹងមុខវិមានឋានទេវបុត្រទេវធីតាទាំងនឹងទេវបុត្រទេវធីតាចេញមកសួរថាលោកម្ចាស់នេះមុនមកពីណាថាចម្រើនពរអាត្មាមកពីស្រុកមនុស្សលោកម្ចាស់ហើយខ្ញុំកណាផ្ដាំទៅផងប្រាប់កូនខ្ញុំកណាផងកាលពីស្លាប់មកដបងអត់ដឹងកោះត្រើយឯណាទេអត់ចំណីអាហារលំបាកវេទនាអស់7ថ្ងៃកំពុងតែមានសេចក្តីស្រេកឃ្លានកំពុងតែមានសេចក្តីលំបាកស្រាប់តែកូនធ្វើបុណ្យមកឲ្យឥឡូវទទួលផលបុណ្យពីកូននឹងហើយបានសោយសម្បត្តិទឹកជាទេវបុត្រទេវធីតាដូច្នេះសូមឲ្យលោកម្ចាស់ទៅប្រាប់ដល់កូនខ្ញុំកណាផងថាបុណ្យដែលកូនធ្វើពុកបានទទួលហើយម៉ែបានទទួលហើយសូមឲ្យកូនស្រឡាញ់គ្នារាប់អានគ្នាថែអាសាគ្នាសេចក្តីស្លាប់នឹងមានពិតប្រកបក្នុងពេលខាងមុខទោះបីម្ដាយឪពុកជាទីស្រឡាញ់របស់អ្នកទាំងឡាយមានថ្នាំមកជួយការពារថ្នាំទឹកយ៉ាងណាក៏ម្ដាយឪពុកនឹងបាត់ពីរង្វង់ភ្នែករបស់អ្នកទាំងអស់គ្នាសល់ត្រឹមតែទឹកភ្នែកសោកស្ដាយទាំងអស់តែប៉ុណ្ណោះឲ្យចុះតម្រាំអ្នកទាំងអស់គ្នាក៏នឹងត្រូវបែកព្រាត់ប្រាសដែរបើអញ្ចឹងមានតែសេចក្តីល្អទេឲ្យកូនខំធ្វើល្អឡើងមកកលៀនចុះត្រឡប់មកវិញយករឿងហ្នឹងមកប្រាប់ដល់កូនកូនដែលកំពុងតែអង្គុយចាំស្ដាប់ព័ត៌មាននឹងមុខព្រះមកកលៀនប្រាប់ថាបុណ្យហ្នឹងម្ដាយឪពុកបានទទួលសោយសម្បត្តិទឹកអស់ហើយគាត់ផ្ដាំមកឲ្យកូនខំធ្វើល្អស្រឡាញ់បងប្អូនស្រឡាញ់គ្នាអ្នកទាំងនោះត្រេកអររំភើបរីករាយថ្វាយអង្គមព្រះត្រឡប់ទៅផ្ទះវិញរៀងរៀងខ្លួនដោយសេចក្តីត្រេកអរថាអើយើងបានចំណាយលុយធ្វើបុណ្យបានដល់ឪពុកបានដល់ម្ដាយយើងមែនម្ល៉េះហើយញោមមកចាប់ពីពេលនោះមកក៏មានប្រវត្តិការធ្វើបុណ្យ7ថ្ងៃនេះជាហោហែទល់ទៅសពថ្ងៃនឹងអញ្ចឹងទៅណាញោម តាមពិតមិនមែនព្រះអង្គនឹងបញ្ជាឬក៏ដាក់កំណត់ថាអ្នកឯងត្រូវតែធ្វើបុណ្យ7ថ្ងៃអត់ទេមកពីយើងសិក្សាឃើញរឿងហ្នឹងគេធ្វើបានអញ្ចឹងក៏ធ្វើតាមទៅជាប់មករហូតមួយទៀតស្ត្រីម្នាក់ដែលមានប្តីជាទីស្រឡាញ់ទៅរកស៊ីឆ្ងាយប្តីនោះត្រឡប់មកវិញទៅក៏បាននាំប្តីទៅងូតទឹកស្រះហើយប្តីនោះក៏ខ្យល់កស្លាប់ទឹកស្រះនឹងទៅដោយសេចក្តីស្រឡាញ់មុននឹងស្លាប់ទៅប្រពន្ធនឹងច្រៀងឆ្លងឆ្លើយប្តីថាប្រពន្ធអញច្រៀងសំឡេងដូចហ៊ីងវ៉ៃដូចហ៊ីងដល់តែប្តីនឹងស្លាប់ទៅក៏បានឧបដឹកកើតកំណើតជាកូនហ៊ីងនៅមាត់ស្រះនឹងហើយនាងនេះយំសោកស្ដាយប្តីក៏ទៅសួរព្រះអរិយបុគ្គលមានព្រះសរិបុត្រជាដើមថាប្តីខ្ញុំស្លាប់ទៅតើគាត់ទៅកើតឯណាលោកទ្រង់ញៀនដឹងថាអូនាងប្តីនាងកាលពីរៀបស្លាប់ថាសំឡេងនាងច្រៀងដូចហ៊ីងឥឡូវកើតជាកូនហ៊ីងនោះនៅមាត់ស្រះនោះប្រហែលជានាងមិនជឿទេបើចឹងនាំគ្នាទៅមើលក៏នាំនាងនឹងមកដល់មាត់ស្រះកូនហ៊ីងតូចលោតតោងខ្នងជើងនាងហ្នឹងបានលោកប្រាប់ថានឹងហើយប្តីនាងនាងនឹងយំសោកស្ដាយបានលោកប្រាប់ថានាងកុំយំគ្នាកើតនេះកើតបដោះអាសន្នទេមិនយូរទេតែបន្តិចទៀតនឹងស្លាប់ពីហ៊ីងនេះទៅទៀតណាបើនាងពិតជាស្រឡាញ់ប្តីមែនសូមធ្វើបុណ្យឧទ្ទិសឲ្យទៅហ៊ីងនេះនឹងទទួលផលបុណ្យនេះទៅកើតក្នុងឋានសួគ៌ឬក៏មកកើតជាមនុស្សនាងត្រឡប់មកដល់ផ្ទះវិញខំធ្វើបុណ្យឧទ្ទិសទៅដូចញោមញាតធ្វើអញ្ចឹងមិនយូរប្រមាណប្តីដែលកើតជាហ៊ីងនោះក៏ស្លាប់ពីហ៊ីងទទួលយកកុសលផលបុណ្យនេះទៅកើតក្នុងឋានសួគ៌ប្រពន្ធឯនេះរស់នៅជាមនុស្សសុខសប្បាយស្លាប់ទៅក៏ទៅកើតឋានសួគ៌ជួបគ្នាជាប្តីប្រពន្ធសុខសប្បាយឯណងទៀតទៅណាញោមណាណាវាមានរឿងរ៉ាវហូហែមកអញ្ចឹងបានគេធ្វើបុណ្យ7ថ្ងៃនេះតាមបែបពុទ្ធសាសនាយើងប៉ុន្តែនៅលើទឹកដីខ្មែរយើងនេះហ្នឹងវាមាន3ជំនាន់មកហើយជំនាន់យើងកាន់សាសនាដើមសាសនាវប្បធម៌អូស្រូអាស៊ីតិចឬហៅថាអូស្រូអាស៊ីឬក៏អ្នកខ្លះហៅថាសាសនាជីវចលគឺគេមានជំនឿមួយថាមនុស្សស្លាប់ទៅអត់ទាន់ដឹងខ្លួនទេថ្ងៃទី7បានដឹងខ្លួនមកឃើញគេហៅគេគេអត់ស្ដីរចាប់របស់ខ្លួនឯងយកមិនបានបានយំសោកស្ដាយថាអញស្លាប់ហើយដឹងខ្លួនម្លោះហើយទៅក៏បានលាភពលាជាតិកំណើតទៅកើតថ្មីទៀតទៅគេក៏រៀបចំសំណែនសែនព្រេនថ្ងៃទី7ហ្នឹងគេយល់ថាអ្នកស្លាប់ទៅដឹងខ្លួនអានេះរឿងមានតាំងពីមុនសម័យព្រះគេជឿអញ្ចឹងបន្ទាប់មកទៀតគេកាន់ពុទ្ធនៃកាន់ព្រហ្មញ្ញសាសនាប្រទេសយើងកាន់ព្រហ្មញ្ញសាសនាគេនិយាយផលិទ្ធិពលឹងមានគម្ពីរសាមវេទយុជ្ជវេទអថរវវេទគម្ពីរឧបនិស្សតពៈយោគៈរាត្រីអីសពយ៉ាងមកស្រាប់តែនិយាយពីលទ្ធិពលឹងគេថាមនុស្សម្នាក់ហ្នឹងមានពលឹង9ដណ្ដប់មានអ្នករក្សាពលឹង4នាក់ទៀតចាំជួយឲ្យតំណឹងមកតាមរយៈញាក់មុខញាក់មាត់ញាក់ភ្នែកញាក់ដៃញាក់ជើងនិងប្រភ្នូលផ្សេងផ្សេងនឹងយល់សពយើងដឹងរឿងញាក់ភ្នែកទៅដឹងរឿងកើតហេតុអាក្រក់ល្អមុនអ្នកខ្លះចំណាំញាក់ភ្នែកស្ដាំមានលៀបញាក់ភ្នែកឆ្វេងមានរឿងញាក់ដៃញាក់ជើងគេបបួលដើរលេងមានភ្ញៀវញាក់មាត់បានមហូបឆ្ងាញ់ញាក់មាត់ឆ្វេងខាងក្រោមឆ្លោះគ្នាអីចឹងទៅហើយមិនក៏បានដឹងថាញាក់ហ្នឹងវាមានរឿងថាមកពីអ្នករសាពលឹងគេប្រាប់មនុស្សយើងគេដាក់មកប្រវត្តិសាស្ត្រនៅលើបាតដៃមកឲ្យខុសៗគ្នាទាំងអស់មកពិភពលោកជាយន្តហោះគេលែងយកឈ្មោះជាធំមកយូរទៅឲ្យតែស្កេនបាតដៃត្រូវព្រោះឈ្មោះដូចគ្នាមុខអាចដូចគ្នាប៉ុន្តែកាយ៉ាវដៃអត់ដូចគ្នាសោះគេថាប្រវត្តិសាស្ត្រចារលើដៃទាំងអស់ប៉ុន្តែយើងអត់ចេះបកប្រែបើយើងចេះបកប្រែដឹងពីប្រវត្តិមនុស្សម្នាក់ម្នាក់នៅលើបាតដៃអូវែងឆ្ងាយណាស់ប៉ុន្តែពួកព្រាហ្មណ៍គេថាអញ្ចេះពលឹងទាំងអស់មាន19ហ្នឹងពលឹងខ្លះចេញមុនថ្ងៃស្លាប់ដល់ថ្ងៃស្លាប់ចេញពលឹងធំទៅនៅសល់ពលឹងតូចតូចអត់តាន់ទៅពលឹងតូចតូចនឹងនាំគ្នាទៅថ្ងៃទី7ហ្នឹងម្ល៉េះហើយអ្នកកាន់សាសនាព្រាហ្មណ៍គេរៀបចំសំណែនសែនព្រានថ្ងៃទី7ហ្នឹងគេថាជូនដំណើរពលឹងហ្នឹងឲ្យទៅជួបគ្នាដើម្បីកើតកំណើតថ្មីអានេះមួយដែរទៅបានពុទ្ធសាសនាយើងផ្សាយចូលមកទៅលោកអត់និយាយពីលទ្ធិពលឹងទេគឺលោកពិចារណាឃើញអំពីការកើតនិងស្លាប់របស់មនុស្សយើងគឺអញ្ចឹងឥឡូវនិយាយពីតួនាទីវិញម្ដងយើងជាកូនចៅបានបំពេញសេចក្តីល្អហើយស្ដាប់ញោមញាតជាម្ចាស់បុណ្យគាត់រៀបរាប់ក្នុងមួយជីវិតដែលគាត់ខិតខំថែរក្សាចិញ្ចឹមបីបាច់លោកឪពុកប្រកបដោយកលងធម៌រហូតដល់តែពេលនេះគាត់អនិច្ចធម៌ទៅក៏នាំគ្នាធ្វើបុណ្យជូនទៅទៀតនេះនេះតួនាទីជាកូនល្អហើយយើងមិនបាច់សម្លឹងគិតឃើញថាការធ្វើបុណ្យនេះបានដល់គាត់ឬក៏មិនបានអីគឺមិនដឹងទេគឺសំខាន់បានក៏ដោយមិនបានក៏ដោយឃើញដោយភ្នែកក៏ដោយមិនឃើញក៏ដោយត្រូវតែធ្វើពីព្រោះវាជាតួនាទីរបស់កូន ពពុទ្ធលោកសំដែងទួនាទីរបស់កូននឹងឯងមាន5យ៉ាងព្រះអង្គប្រពនឹងបរោះម្នាក់នោះនៅក្នុងសកិលេកសោតអត់ដឹងទេញោមឲ្យឪពុកផ្ដាំកូនអើយអត់ពីពុកទៅកូនឯងថ្វាយអង្គមទិសទាំង6ណាកូនបាទពុកស្រាប់តែឪពុកស្លាប់ទៅមែនអត់ធ្វើបុណ្យឲ្យទៅថ្វាយអង្គមទិសមែនព្រលឹមឡើងចេញទៅក្រៅភូមិថ្វាយអង្គមពីលិចពីកើតពីជើងពីត្បូងរាល់ថ្ងៃបានព្រះអង្គយាងមកបំភ្លឺព្រះអង្គយាងមកសួរថាមាននប់ណែឯងធ្វើអីមានសក់មានមុខទៅទឹកជោគឯនោះថាខ្ញុំរាប់អានពីឪពុកកាលនៅរស់ផ្ដាំឲ្យខ្ញុំថ្វាយអង្គមទិសឥឡូវគាត់ស្លាប់ហើយខ្ញុំថ្វាយអង្គមទិសតាមបានព្រះអង្គប្រាប់មនាលមាននប់មិនមែនអញ្ចឹងទេមានន័យថាឪពុកស្លាប់ទៅមែនបើកូនកាន់ធម៌ទាំង6បានកូននឹងឯងដូចឪពុកអត់ស្លាប់ទេដូចឪពុកនៅតែជាមួយកូនរហូតប៉ុន្តែបើកូនកាន់ធម៌ទាំង6នឹងមិនបានទេគឺបាត់បង់ហិនហោចអស់ទ្រព្យសម្បត្តិដូចឆ្ងាយពីឪពុកអញ្ចឹងគឺកុំឲ្យកូនប្រព្រឹត្តអបិយដើរលេងហួសពេលវេលាសែបគប់បាបប្រមិតព្រះអង្គក៏សម្ដែងទោសឲ្យស្ដាប់ជាប់សពគ្រប់ទៅព្រះអង្គថាបើកូនណាប្រព្រឹត្តធម៌ទាំង6យ៉ាងនេះហើយទ្រព្យសម្បត្តិវិនាសហិនហោចឆ្លោះទាស់បងប្អូនកើតជំងឺជន់ដានជើងចោលឬក៏ទៅជាបាត់បង់ទ្រព្យសម្បត្តិវិនាសផ្សេងផ្សេងហើយបើកូនណាថែរក្សាធម៌6នេះដោយមិនប្រព្រឹត្តខុសទាំង6យ៉ាងនេះឪពុកម្ដាយស្លាប់ទៅមែនដូចអត់ស្លាប់ទេដូចឪពុកនៅតែជួយថែកូនកូននឹងគ្រួសារនឹងរីកចម្រុងចម្រើនអញ្ចឹងបានព្រះអង្គថាមនាលមាននប់គេរាប់អញ្ចេះទិសទាំង6ទិសខាងកើតគឺទិសមេដាបៃតាទិសខាងត្បូងទិសគ្រូអាចារ្យទិសខាងលិចទិសបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ទិសខាងលើសមណៈព្រាហ្មណ៍ទិសខាងក្រោមជាទិសកម្មករថ្វាយអង្គមទិសទាំង6គឺអនុគ្រោះដល់មនុស្ស6ក្រុមថ្វាយអង្គមទិសខាងកើតទិសម៉ែទិសឪមានន័យថាបើម៉ែឪនៅរស់ចិញ្ចឹមគាត់ហើយបើគាត់ស្លាប់ទៅគេឲ្យធ្វើបុណ្យឲ្យគាត់តាមិនមែនមកថ្វាយអង្គមមែនតែនអញ្ចឹងឯណាផតោនេសង្ភរេសាមិម៉ែឪពីតូចយើងនៅពីតូចគាត់ចិញ្ចឹមយើងអ្វីអ្វីដែលយើងមានបានថ្ងៃនេះគឺគាត់អ្នកឲ្យមកទាំងអស់ដោយសារគាត់ឲ្យមកមានគាត់បានមានយើងនឹងអញ្ចឹងដល់គាត់ចាស់យើងចិញ្ចឹមគាត់វិញនេះមួយកិច្ចចាំងនេសង្ករេសាមិគាត់ចាស់ហើយយើងនាំគ្នាមកជួយបំពេញកិច្ចការងារផ្សេងផ្សេងជំនួសគាត់នេះពីរទី3កលវੰសង្តបេសាមិថែរក្សាពូជពងវងតកូលគាត់កុំឲ្យធ្លាក់ចុះគាត់ធ្លាប់គោរពកាន់ជឿអាម៉េចធ្វើតាមទៅទី4គេហៅថាទាយចាំងបដិបជាមិប្រតិបត្តិជាអ្នកទទួលយកមរតកពីគាត់ញោមហើយកុំឲ្យបំផ្លិចបំផ្លាញអនុស្សាវរីយ៍គាត់ឯទី5នេះទី4មិញនេះបើមេដាបៃតានៅរស់ហើយចុះបើគាត់ស្លាប់ហើយតក្ខិណੰអនុបតិសតិតក្ខិណੰអនុបតិសាមិឲ្យកូនធ្វើបុណ្យតក្ខិណានុបតិនៅទិសទៅឲ្យអញ្ចឹងមានន័យថាបើម៉ែឪនៅរស់ជូនបាយទឹកនំចំណីចិញ្ចឹមគាត់ហើយបើគាត់ស្លាប់ទៅគេឲ្យធ្វើបុណ្យនៅទិសទៅឲ្យឯងអត់ដឹងខំមកទៅថ្វាយអង្គមមែនតែននេះអញ្ចឹងបានចាស់ចាស់កូនចៅណាមិនដឹងគុណម៉ែមិនដឹងគុណឪគេជេរអាមិនដឹងទិសអាមិនដឹងតំបន់ហ្នឹងអាមិនដឹងទិសគឺមិនដឹងទិសអញ្ចឹងចឹងទិសខាងកើតនេះថ្វាយអង្គមទិសខាងកើតគឺទិសម៉ែឪគឺធ្វើអញ្ចឹងបានបរោះនោះភ្ញាក់ខ្លួនព្រឺតអអញឪពុកស្លាប់ទៅអត់បានធ្វើបុណ្យឲ្យគាត់បន្តិចសោះគិតតែពីថ្វាយអង្គមមែនតែនបានព្រះអង្គបំភ្លឺប្រាប់នឹងបានគេនាំគ្នាចេះធ្វើបុណ្យទិសខាងត្បូងគ្រូអាចារ្យក៏ដូចគ្នារៀនមានចំណេះពីគ្រូណាមកនឹកដល់គ្រូនោះបើគាត់ស្លាប់ទៅធ្វើបុណ្យជូនគាត់ទិសខាងលិចក៏អញ្ចឹងបុត្រភរិយាទិសខាងជើងមិត្តសម្លាញ់ធ្លាប់ជាមិត្តបើនៅរស់ជួយតាមរស់បើស្លាប់ហើយអនុគ្រោះតាមបែបស្លាប់ទិសខាងលើជាសមណៈព្រាហ្មណ៍គោរពដូចចឹងដែរទិសខាងក្រោមទិសកម្មករក៏ដូចគ្នាចឹងដែរអនុគ្រោះតាមរស់តាមស្លាប់ដោយសារព្រះអង្គបំភ្លឺនេះតួនាទីកូនញោមណាកូនណាកាន់បានតួនាទីប៉ុណ្ណេះជាកូនល្អអញ្ចឹងយើងសពថ្ងៃកំពុងតែដើរត្រូវហើយកាលពីម៉ែឪនៅរស់យើងចិញ្ចឹមទំនុកបំរុងគាត់ប៉ុន្តែឥឡូវអត់ពីគាត់ទៅយើងក៏ធ្វើបុណ្យជូនគាត់ឲ្យទិសទៅនឹងជាកូនល្អហើយសូមបញ្ជាក់ប្រាប់ថាកូនមិនចយត់កូនល្អកូនកតញ្ញូកូនដែលប្រកបដោយកលងធម៌គឺកូនអាយុថ្លៃបុរាណហៅកូនមិនចយត់កូននេះមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរដោយសារអីដោយសារកូននឹងមានធម៌កតញ្ញូកូនមិនចយត់គឺកូនអាយុវែងមិនងាយស្លាប់តៃហោងសំដៅទៅលើកូនណាមានធម៌6យ៉ាងណាញោមទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺពេលគាត់ឈឺទី4កូនណាធ្វើបុណ្យជូនគាត់ពេលគាត់ស្លាប់ធ្វើបុណ្យសពជូនគាត់ទី ទី5កូនណារៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណរបស់គាត់ឲ្យសមគួរដូចជាដាក់កោតដាក់ចេតិយដាក់កន្លែងណាទី6កូនណានៅតែនឹកឃើញគុណឪពុកម្ដាយចេះតែធ្វើបុណ្យឲ្យរឿយរឿយទៅប៉ុណ្ណេះគេហៅកូនមានធម៌កតញ្ញូហើយកូនណាមានធម៌ប៉ុណ្ណេះគឺកូននឹងទេវតាតាមថែអាសាសូមបីប្រអិនលើកដៃស្ពះរះពីលើចុះក្រោមរៀបចេញដំណើរទៅណាមកណានាតល័យទេវបុត្រឃើញសួរថាព្រះអង្គស្ពះណានាថ្វាយអង្គមណានាប្រអិនថាអ្នកណាជាមនុស្សដឹងគុណឪពុកដឹងគុណម្ដាយថ្វាយអង្គមណនងហើយដូច្នេះប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងរឿងអីទេវតាតូចតាចកូនចៅប្រអិនថ្វាយអង្គមតាមលន់បានជាមនុស្សនឹងអាយុថ្លៃមកពីទេវតាគ្រប់កន្លែងតាមថែអាសាពពុទ្ធត្រាស់ដឹងឡើងព្រះអង្គសម្ដែងថាយោមេតរੰបិតរੰវាមច្ចោធមេនបោសតិទេវាបិណੰតិកឆន្តិមេតាបេតិបរੰនរੰកូនប្រុសស្រីណាដែលចិញ្ចឹមមេដាបៃតាប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័កជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះទេវតានៅគ្រប់តំបន់នោះថែអាសាកូននឹងឲ្យបានអាយុថ្លៃដោយតួអង្គពពោធិសត្វកើតជាតិណានាទៅរកស៊ីចិញ្ចឹមមេដាបៃតាទោះបីគេមានឧបសគ្គគ្រោះថ្នាក់លិចទុកលិចសពៅគេស្លាប់ប្រងព្រាតព្រះអង្គមិនងាយស្លាប់ទេរស់មករហូតកើតជាមហាជំនក់គេលិចសពៅស្លាប់ព្រះអង្គក៏ទេវតាជួយមករស់កើតជាសវណ្ណសាមគេបាញ់ត្រូវហើយទេវតាចេញមុខមកជួយឲ្យរស់កើតជារតនបជួតយៈប្រុងចាប់ស៊ីហើយប្រអិនចេញមកជួយឲ្យរស់កើតជាតិណាក៏ដោយជាសត្វជាធាតុដឹងតែមានទេវតាជួយរហូតបានលោកដឹងថាអានឹងមកពីធម៌កតញ្ញូអ្នកណាទំនុកបំរុងព្រះលើផ្ទះនេះឲ្យសុខសប្បាយគ្រួសារនឹងនឹងរស់ស៊ីមានបានសុខសាន្តសប្បាយអ្នកណាធ្វើឲ្យព្រះនៅលើផ្ទះនេះក្តៅក្រហាយគ្រួសារនោះនឹងជួបរឿងក្តៅក្រហាយណាញោមអ្នកណាមិនដឹងគុណឪពុកមិនដឹងគុណម្ដាយចាំមើលដល់មានកូនកូននឹងធ្វើបាបយើងឲ្យទឹកភ្នែកវិញដែរកូននឹងធ្វើបាបចៅនឹងធ្វើបាបយើងដូចអាជាតិសត្រូវសម្លាប់បបីដាឯងធ្វើបាបបបីដាឯងឲ្យគេអាបាតជើងវះអង្គន់អង្គន់ហើយដាក់គុកងងឹតហើយឆ្អើភ្លើងទៀតហើយលាបអំបិលលាបប្រេងល្ងឆ្អើភ្លើងឲ្យបបីដានឹងស្លាប់យ៉ាងវេទនាក្នុងគុកងងឹតដើម្បីយកទ្រព្យសម្បត្តិយករាជសម្បត្តិដល់ទីបំផុតខ្លួនមានកូនទៅដល់កូនធំឆ្អឹងទៅកូនមកសម្លាប់ឪពុកនឹងបន្តយកទ្រព្យសម្បត្តិទៀតញោមមើលអាកូននឹងទៀតមានកូនទៅកូនមកសម្លាប់បន្តទៀតបាននឹកថាអូអ្នកណាធ្វើឲ្យម្ដាយឪពុករងទុក្ខវេទនានេះកម្មពៀខ្លាំងណាស់អញ្ចឹងឲ្យបានព្រះមហាមោគលានលោកអាណិតណាស់ឃើញសេដ្ឋីមួយនោះឈឺចិត្តស្លាប់កូនសបាយអឺឪអញចិត្តស្លាប់ហើយដាក់ដុតគោមួយសិនជប់លៀងតែបន្តិចទៀតគាត់ស្លាប់ទៅអញបានទ្រព្យសម្បត្តិគាត់មកកលៀនថាអត់កើតទេកូនធ្វើអញ្ចឹងទីបំផុតកូននឹងទៅនរកប្រែតយ៉ាងវេទនាទ្រព្យសម្បត្តិអត់មានបានចាយប្រមាណទេលោកទៅជួយសិនកុំឲ្យគេយកគំរូតាមហើយឯនោះមិនដែលដាក់ចង្ហាន់លោកមកកលៀនមកដល់មុខផ្ទះលោកឈរបិណ្ឌបាតគេទៅប្រាប់ថាលោកម្ចាស់លោកមួយអង្គនោះមកបិណ្ឌបាតហ៎លោកឃើញយើងមានដុតគោហ្នឹងកាប់សាច់ម្ដុំទៅឲ្យ